ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាលោកកឹមសុខាបញ្ជាក់ពីមូលហេតុដែលសង្គ្រោះជាតិយល់ព្រមទទួលយកសេចក្តីព្រាងច្បាប់ស្តីពីការបោះឆ្នោតអ្នកស្រឡាញ់នឹងការពីអរ៉ែងពេលនេះមានកាន់តែច្រើនសហគមន៍ខ្មែរកម្ពុជាក្រោមនឹងត្រូវចំណាយប្រាក់ជាង $10,000 បដូរយកឯកសារប្រវត្តិទឹកដីកម្ពុជាក្រោម 5,000 ទំព័រពីបារាំងសង្គ្រាមយមញីស៊ីរីឈានចូលដល់ឆ្នាំទី 5 នាថ្ងៃទី 15 មីនានេះរដ្ឋាភិបាលរបស់វ៉ានូអាទូប្រកាសដាក់រដ្ឋក្នុងស្ថានភាពប្រកាសអាសន្នបន្ទាប់ពីវ៉ានូអាទូរងការវាយបំផ្លាញដោយមហាព្យុះសង្គ្រាមបាំនាយករដ្ឋមន្ត្រីចិនធ្វើសន្និសីទកាសែតក្រោយការប្រជុំពេញអង្គប្រចាំឆ្នាំរបស់សភាចិន RFE លោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងបញ្ជាក់ពីមូលហេតុចំនួន 2 ដែលគណៈបកនេះបានយល់ព្រមទទួលយកសេចក្តីព្រាងច្បាប់ស្តីពីការបោះឆ្នោតបើទោះបីជាអង្គការសង្គមស៊ីវិលបានរិះគន់ថ្លែងនៅក្នុងពិធីសម្ដែងសម្ដារជាមួយក្រុមអ្នកគាំទ្រនៅសហរដ្ឋអាមេរិកកាលពីថ្ងៃទី 14 មីនាលោកកឹមសុខាបានបញ្ជាក់ថាហេតុផលទី 1 នោះគឺដោយសារតែភាគីទាំងពីរបានព្រមព្រៀងគ្នាក្នុងការបង្កើតឲ្យមានបញ្ជីឈ្មោះអ្នកបោះឆ្នោតថ្មីនិងទី 2 គឺដោយសារតែភាគីទាំងពីរបានព្រមព្រៀងគ្នាក្នុងការបង្កើតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលមានសមាជិកភាព 441 សេចក្តីព្រាងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលមាន 7 ជំពូកនិង 66 មាត្រានិងសេចក្តីព្រាងច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលមាន 12 ជំពូកនិង 171 មាត្រានឹងត្រូវរដ្ឋសភាប្រជុំអនុម័តនៅថ្ងៃទី 19 និងថ្ងៃទី 20 ខែមីនាសប្តាហ៍ក្រោយនេះបើតាមការបញ្ជាក់ពីលោកកឹមសុខាសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកកឹមសុខាយើងដឹងថាអ្វីដែលសង្គមស៊ីវិលប្រជាប្រដ្ឋព្រួយបារម្ភនោះមានចំណុចជាច្រើនដែលយើងនៅផ្នែកខ្វល់ជាមួយច្បាប់របស់គាត់ប៉ុន្តែយើងមានចំណុចល្អធំពីរសំខាន់ដែលយើងសុខចិត្តព្រមទទួលយកនោះគឺចំណុចទី1ដោយសារយើងដឹងថាបោះឆ្នោតកន្លងមកនេះយើងបាត់សម្លេងនៅតំណាងសម្លេងដែលគណៈបកសង្គ្រោះជាតិបាត់ច្រើនជាងគេគឺទៅបញ្ជីឈ្មោះយើងស្លាកកផលដែលគណៈកម្មការបោះឆ្នោតប្រកាសមួយអស់ចិត្តអីអស់ចិត្តហើយគឺយើងចាញ់គណៈបកប្រជាជនកម្ពុជាតែ3សែនសម្លេង30ម៉ឺនសម្លេងព្រោះតែ3សែនហ្នឹងយើងចាញ់មែនអត់វាមិនមែនទេដោយសារទី1ធំជាងគេគឺគេលួចของបញ្ជីឈ្មោះឥឡូវនេះយើងដោយសារយើងចង់យកអីដែលធំបើបាត់អាតូចយកអាធំគឺបញ្ជីឥឡូវគេព្រមធ្វើបញ្ជីថ្មីច្បាស់ទេព្រមធ្វើបញ្ជីថ្មីចំណុចនេះហើយដែលយើងសុខចិត្តទទួលយកទោះបីកន្លែងមួយចំនួនយើងទីឡើងគាត់បញ្ជីថ្មីនេះធ្វើដល់មិនប្រឡំបានទេបើឡើយអានេះទៅបានណាដល់បើបញ្ជីថ្មីគឺជាបានយើងបានស្គាល់ចូលមកថ្មីយើងបានបញ្ជីថ្មីប៉ុន្តែយើងអត់បានអ្វីមួយចំនួនទៀតដែលក៏អង្គការសង្គមស៊ីវិលជួយចិត្តដែរអរគុណសម្រាប់ដែលបានរៀបចំប្រសាសន៍របស់លោកកឹមសុខាហើយពាក់ព័ន្ធនឹងព័ត៌មាននេះដែរលោកអ្នកបានស្ដាប់សេចក្តីរាយការណ៍បន្ថែមរបស់វ៉ាសំណប់នៅក្នុងនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលវិទ្យុយើងនឹងចាក់ផ្សាយនៅព្រឹកស្អែកនេះរហូតមកដល់ពេលនេះអ្នកស្រឡាញ់នឹងការពារតំបន់អរ៉ែងក្នុងខេត្តកោះកុងមានកាន់តែច្រើនឡើងក្រុមយុវជនអង្គការសង្គមស៊ីវិលនិងព្រះសង្ឃបានធ្វើដំណើរទៅកាន់តំបន់អរ៉ែងជាបន្តបន្ទាប់គឺនៅក្រៅពីអវត្តមានរបស់អាឡែកជនជាតិអេស្ប៉ាញដែលជាសកម្មជនការពារតំបន់អរ៉ែងបន្ទាប់ពីដឹកនាំយុវជនព្រះសង្ឃអាជីវករនិងមន្ត្រីរាជការចុះទៅកាន់តំបន់ព្រៃភ្នំនៅអរ៉ែងរួចមកលោកព្រាបកុលបានបង្កើត page Facebook មួយដែលមានឈ្មោះថា We Love Natureដើម្បីបំផុសឲ្យមហាជនស្រឡាញ់ធម្មជាតិយើងស្ដាប់លីមេងហួរ Page លើទំព័រ Facebook ដែលមានឈ្មោះថា We Love Nature ត្រូវបានបង្កើតឡើងដើម្បីឲ្យពលរដ្ឋដែលស្រឡាញ់ធម្មជាតិអាចទទួលបានព័ត៌មាននិងរូបភាពទាក់ទងនឹងតំបន់អរ៉ែងក៏ដូចជារូបភាពពីតំបន់ព្រៃភ្នំឯទៀតនៅក្នុងប្រទេសកម្ពុជានេះបើតាមលោកព្រាបកុលប្រធានអង្គការដំណាភិបកម្ពុជាជាការបង្កើតដែលអនុវត្តតាមសេចក្តីសម្រេចរបស់សមាជិកក្រុមទៅទស្សនកិច្ចនៅអរ៉ែងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃកាលពីថ្ងៃទី7ដល់ថ្ងៃទី9ខែមីនាត្រូវបានលោកព្រាបកុលដឹកនាំទៅកាន់តំបន់អរ៉ែងក្នុងស្រុកថ្មបាំងខេត្តកោះកុងដែលមានព្រះសង្ឃសង្គមស៊ីវិលអាជីវករមន្ត្រីរាជការនិងយុវជនសរុបប្រមាណ40នាក់ទំព័រ Facebook We Love Nature មកដល់ថ្ងៃអាទិត្យទី15មីនាគឺបង្កើតបាន3ថ្ងៃដោយមានអ្នកចុច like ជាង 4000 នាក់លោកព្រាបកុលបានលើកឡើងថាពលរដ្ឋគ្រប់រូបអាចបង្ហោះរូបភាពទាក់ទងនឹងធម្មជាតិឬការបំផ្លាញធម្មជាតិឬក៏គំនិតយោបល់ផ្សេងៗនៅក្នុង page នេះ
ក៏ប៉ុន្តែសូមជៀសវាងការបង្ហោះរូបភាពឬមានយោបល់អសិលធម៌ឬបែបប្រមាថការធ្វើដូច្នេះត្រូវបានលោកព្រាបក៏អះអាងថាជាការចូលរួមចំណែកក្នុងការថែរក្សាការពារធនធានធម្មជាតិនិងបរិស្ថានធនធានធម្មជាតិនិងបរិស្ថាននៅតំបន់អរ៉ែងត្រូវបានលោកព្រាបក៏អះអាងថាស្អាតប្រណិតប្លែកខុសពីខេត្តមួយចំនួននៅអរ៉ែងមានព្រៃភ្នំទឹកជ្រោះស្ទឹងនិងសត្វកម្រជាដើមធនធានធម្មជាតិនោះជាសក្តានុពលសម្រាប់កែប្រែតំបន់អរ៉ែងឲ្យទៅជាតំបន់អេកូទេសចរជាជាងការធ្វើវិរិយអគ្គិសនីគម្រោងសាងសង់វិរិយអគ្គិសនីនៅតំបន់អរ៉ែងត្រូវបានប្រជាពលរដ្ឋអង្គការសង្គមស៊ីវិលនិងមហាជនមួយចំនួនព្រមទាំងលោកអាលិចដែលជាជនជាតិអេស្ប៉ាញបានជំទាស់ថ្មីនេះប្រមុខរដ្ឋាភិបាលក្រសួងរាយនឹងធម្មពលព្រមទាំងអគ្គិសនីកម្ពុជាក៏បានប្រកាសពីការសម្រេចផ្អាកគម្រោងហើយថាយ៉ាងហោចណាស់ក្នុងអាណត្តិទី5គឺដល់ឆ្នាំ2018នឹងមិនអនុវត្តគម្រោងសាងសង់វិរិយអគ្គិសនីនៅតំបន់អរ៉ែងនោះឡើយយ៉ាងណាក៏ដោយក្រុមរបស់លោកព្រាបកុលនឹងធ្វើដំណើរទៅកាន់តំបន់អរ៉ែងទៀងទាត់រៀងរាល់3ខែម្ដងលោកព្រាបកុលនឹងដឹកនាំដំណើរទៅកាន់តំបន់អរ៉ែងម្ដងទៀតនៅក្រោយបុណ្យចូលឆ្នាំខ្មែរអ្នកស្រីយ៉ាំបផាបានដាក់សំណើសុំជួបលោកស្រី Michelle Obama ពេលដែលលោកស្រីនៃសហរដ្ឋអាមេរិកទី1រូបនេះនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជាពីថ្ងៃទី20ដល់ថ្ងៃទី22មីនាខាងមុខអ្នកស្រីយ៉ាំបផាបានប្រាប់វិទ្យុបាងអន្តរជាតិនៅព្រឹកថ្ងៃអាទិត្យទី15នេះថាក្រុមស្ត្រីសកម្មជនបង្កក់បានដាក់សំណើទៅស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាដើម្បីសុំជួបលោកស្រី Michelle Obama ហើយកំពុងតែរងចាំការឆ្លើយតបពីស្ថានទូតវិញតាមសកម្មជនរូបនេះនៅក្នុងសំណើនោះក៏មានការរៀបរាប់ពីទុក្ខលំបាករបស់សកម្មជនដីធ្លីនៅតំបន់បង្កក់ព្រមទាំងស្នើសុំឲ្យមានការជួយអន្តរាគមន៍ផងដែរសហគមន៍ខ្មែរកម្ពុជាក្រោមនិងសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យបានរកឃើញឯកសារសំខាន់ៗទាក់ទងទៅនឹងទឹកដីកម្ពុជាក្រោមប្រមាណជា 5000 ទំព័រនៅក្នុងប្រទេសបារាំងក្រោយពីការរកឃើញនៅពេលនេះឯកសារទាំងនោះកំពុងត្រូវបានថតចម្លងចេញពីឯកសារដើមសហគមន៍ខ្មែរកម្ពុជាក្រោមបានវិតម្លៃថានឹងត្រូវចំណាយទឹកប្រាក់ប្រមាណ 12,500 អឺរ៉ូឬប្រមាណ 13,000 ដុល្លារអាមេរិកចំពោះការថតចម្លងឯកសារទាំងនោះវ៉ាន់សុគន្ធារាយការណ៍បន្ទាប់ពីបញ្ចប់ពេលសកម្មស្រាវជ្រាវស្វែងរកឯកសារនានាពាក់ព័ន្ធនឹងទឹកដីកម្ពុជាក្រោមនៅក្នុងប្រទេសបារាំងរយៈពេល1ខែកន្លងទៅសមាគមខ្មែរកម្ពុជាក្រោមនិងសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យបានរកឃើញឯកសារចំនួនប្រមាណ 5000 ទំព័រដែលនិយាយពីការផ្ទេរទឹកដីកម្ពុជាក្រោមទៅឲ្យប្រទេសវៀតណាមប្រធានសមាគមខ្មែរកម្ពុជាក្រោមលោកថៃសេដ្ឋាដែលទើបវិលត្រឡប់មកពីប្រទេសបារាំងកាលពីសប្តាហ៍មុនបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកថ្ងៃអាទិត្យនេះថាឯកសារទាំងនោះភាគច្រើនសរសេរជាភាសាបារាំងហើយនៅពេលនេះកំពុងធ្វើការថតចម្លងចេញពីសំណើឯកសារដើមបាទតាមប្រធានសមាគមខ្មែរកម្ពុជាក្រោមរូបនេះការថតចម្លងឯកសារទាំងនោះមានតម្លៃ 2.50 អឺរ៉ូក្នុងមួយទំព័រហើយសរុបទាំងអស់សមាគមខ្មែរកម្ពុជាក្រោមនឹងត្រូវចំណាយទឹកប្រាក់ដល់ទៅចំនួនប្រមាណ 12,500 អឺរ៉ូឬប្រមាណ 13,000 ដុល្លារអាមេរិកឯកសារទាំង 5000 ទំព័រដែលសមាគមខ្មែរកម្ពុជាក្រោមនិងសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យរកឃើញរួមមានដូចជាព្រះរាជសារព្រះករុណាព្រះបាទនរោត្តមផ្ញើទូតរដ្ឋាភិបាលបារាំងកិច្ចព្រមព្រៀងបារាំងវៀតណាមនៅឆកសមុទ្រហាឡុងនៅដាឡាត់និងនៅហ្វុងទើនៅប្លូជាដើមក្រៅពីនេះក៏រកឃើញកំណត់ហេតុប្រជុំសភាបារាំងក្នុងការកាត់ទឹកដីខ្មែរឲ្យវៀតណាមនៅថ្ងៃទី4មិថុនាឆ្នាំ1949សន្ធិសញ្ញាបារាំងវៀតណាមនិងកំណត់ហេតុចរចាផ្សេងៗព្រមទាំងលិខិតឆ្លងឆយសម្ងាត់ជាច្រើនដែលទាក់ទងនឹងការផ្ទេរទឹកដីខ្មែរឲ្យវៀតណាមឯកសារទាំងនេះត្រូវបានរកឃើញនៅក្នុងបណ្ណសារស្ថានទូតបារាំងនៅខេត្តអេអង់ប្រូវង់ប្រទេសបារាំងតាមការណែនាំរបស់ស្ថានទូតបារាំងប្រចាំនៅកម្ពុជាយ៉ាងណាក៏ដោយលោកថៃសេដ្ឋាមិនអាចបង្ហាញថាឯកសារទាំងនោះនឹងត្រូវថតចម្លងជាប់រួចរាល់នៅពេលណាមួយឲ្យប្រាកដនោះទេក៏តែលោកគ្រាន់តែបញ្ជាក់ថាអាចនឹងត្រូវចំណាយពេលជាច្រើនខែទៀតព្រោះថាឯកសារទាំងនោះមានស្ថានភាពចាស់ហើយខ្លះបានរហែកដែលពិបាកក្នុងការថតចម្លងនិងត្រូវចំណាយទឹកប្រាក់ច្រើនបែបនេះប្រជុំនឹងបញ្ហានេះប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសចូលរួមផ្ដល់វិភាគទានដល់សមាគមខ្មែរកម្ពុជាក្រោមដើម្បីយកទៅបង់ថ្លៃនៃការថតចម្លងនេះបាទតាមលោកថៃសេដ្ឋាក្រោយពីបញ្ចប់ការថតចម្លងសមាគមខ្មែរកម្ពុជាក្រោមនឹងធ្វើការបកប្រែជាផ្លូវការនៅឯកសារទាំងនោះពីភាសាបារាំងមកជាភាសាខ្មែរនិងអង់គ្លេសបន្ទាប់មកសមាគមខ្មែរកម្ពុជាក្រោមនឹងដាក់ជូនទៅកាន់ក្រសួងអប់រំដើម្បីស្នើសុំបញ្ចូលក្នុងកម្មវិធីសិក្សាតម្កល់នៅរាជបណ្ឌិតសភាកម្ពុជានិងអង្គការ UNESCO ដើម្បីរក្សាទុកជាប្រវត្តិសាស្ត្រជាតិហើយអ្វីដែលចាំបាច់ជា
ជាងនេះទៀតនោះគឺសមាគមខ្មែរកម្ពុជាក្រមនឹងយកឯកសារទាំងនេះដាក់ទៅកាន់ស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាដើម្បីបញ្ជាក់ពីប្រវត្តិសាស្ត្រពិតនៃទឹកដីកម្ពុជាក្រមនិងទាមទារឲ្យរដ្ឋាភិបាលវៀតណាមសុំទោសជាសាធារណៈចំពោះការលើកឡើងរបស់អ្នកនាំពាក្យស្ថានទូតរបស់ខ្លួនដែលថាទឹកដីកម្ពុជាក្រមជារបស់វៀតណាមតាំងពីយូរយារណាស់មកហើយនោះពិធីបុណ្យទន្លេរយៈពេល3ថ្ងៃបានឈានមកចូលមកដល់ថ្ងៃបញ្ចប់ហើយនៅថ្ងៃទី15មីនានេះលោកជាបូរ៉ារដ្ឋលេខាធិការក្រសួងទេសចរបានប្រាប់វិទ្យុបារាំងអន្តរជាតិថានៅក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យទន្លេលើកទី1នៅកម្ពុជាដែលចាប់ផ្ដើមពីថ្ងៃទី13រហូតដល់ថ្ងៃទី15មីនានេះមានភ្ញៀវទេសចរចូលរួមយ៉ាងច្រើនលោកបានបន្ថែមថានៅក្នុងរយៈពេល3ថ្ងៃនៃបុណ្យទន្លេក្នុងខេត្តក្រចេះក្រសួងពាក់ព័ន្ធនានាបានចូលរួមបង្កើតកម្មវិធីមួយចំនួនដូចជាកីឡាមហាជនទស្សនីយភាពសិល្បៈនិងការតាំងពិព័រណ៍ផលិតផលក្នុងស្រុកផងដែរសម្រាប់ឆ្នាំក្រោយការប្រពៃពិធីបុណ្យទន្លេនេះនឹងធ្វើឡើងនៅក្នុងខេត្តកំពង់ចាមសូមបញ្ជាក់ថាការប្រពៃពិធីបុណ្យទន្លេនេះឡើងគឺជានយោបាយទេសចររបស់កម្ពុជាដែលបានដាក់ចេញនៅផែនការយុទ្ធសាស្ត្រទាក់ទាញភ្ញៀវទេសចរឆ្នាំ2015ឲ្យបាន4លាន5សែននាក់ហើយរំពឹងថានៅឆ្នាំ2020កម្ពុជានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណជា7លាននាក់ia pada Parlimen Antara China dan Syria. Ketram Khatat di Dapram Khami ni Sangkriam Civil Tuhlang di Syria min ayuk 4 ឆ្នាំគត់សង្គ្រាមស៊ីវិលស៊ីរីដែលជាប្រភពនៃការកកើតឡើងអំណាចរបស់ពួកជីហាតនិងអង្គការរដ្ឋអ៊ីស្លាមបានសម្លាប់មនុស្សច្រើនជាង2សែននាក់អង្គការមនុស្សធម៌អន្តរជាតិបានយកសប្តាហ៍នេះដើម្បីបរិហារអសមត្ថភាពរបស់មេដឹកនាំនៅក្នុងពិភពលោកដើម្បីបញ្ចប់សង្គ្រាមនៅស៊ីរីយើងស្ដាប់ជាងបុផាកាលពី4ឆ្នាំមុនគឺនៅថ្ងៃទី15មីនាឆ្នាំ2001ដែលប្រជាជនស៊ីរីបានធ្វើបាតុកម្មអហិង្សាដើម្បីប្រឆាំងនឹងរបបដឹកនាំរបស់លោកបាសាអាល់អាសាដការបង្ក្រាបដ៏ហិង្សារបស់ទាហានរដ្ឋាភិបាលនៅពេលនោះទៅលើបាតុករបានរីករាលដាលទៅជាការងើបតស៊ូរបស់ចលនាប្រឆាំងទៅនឹងរដ្ឋាភិបាលគឺតាំងពីពេលនោះហើយដែលប្រទេសស៊ីរីបានធ្លាក់ចូលទៅក្នុងសង្គ្រាមស៊ីវិលហើយនឹងការឈ្លានពានរបស់ក្រុមជីហាតនៃអង្គការរដ្ឋអ៊ីស្លាមសប្តាហ៍នេះក្រុមជីហាតនៃអង្គការរដ្ឋអ៊ីស្លាមដែលកំពុងតែកាន់កាប់ទឹកដីមួយភាគធំរបស់ប្រទេសស៊ីរីមានរូបរាងកកើតចេញឡើងមកពីគំនិតស្អប់នយោបាយផ្ដាច់ការរបស់លោកប្រធានាធិបតីបាសាអាល់អាសាដយុវជននៅអឺរ៉ុបជាច្រើនដែលតាក់ទាញដោយរូបភាពកាប់សម្លាប់របស់ទាហានរដ្ឋាភិបាលស៊ីរីនោះបានធ្វើដំណើរទៅចូលរួមនៅជាមួយនឹងក្រុមប្រឆាំងស៊ីរីដែលមួយភាគធំដឹកនាំដោយពួកជីហាតគេជឿថាក្រុមជីហាតកាន់តែរីកមាឌធំឡើងដោយមកពីធ្លាប់មានជំនួយឧបត្ថម្ភគាំទ្រពីដំបូងឡើយពីប្រទេសនៅអារ៉ាប់ដូចជាអារ៉ាប៊ីសាអូឌីតជាដើមដែលចង់ឲ្យរបបរបស់លោកបាសាអាល់អាសាដដួលរលំក៏ប៉ុន្តែក្រុមជីហាតចាប់ផ្ដើមឡើងចាងហើយនឹងបានប្រកាសបង្កើតរដ្ឋអ៊ីស្លាមបន្ទាប់ពីវាយកាន់កាប់តំបន់មានព្រៃសំខាន់ៗរបស់ស៊ីរីហើយនិងអ៊ីរ៉ាក់ទាំងអាមេរិកនិងប្រទេសអារ៉ាប់នៅតំបន់ដាមូពីក៏បានចាត់ទុកក្រុមជីហាតនៃអង្គការរដ្ឋអ៊ីស្លាមនេះថាជាគ្រោះថ្នាក់គំរាមកំហែងសន្តិសុខពិភពលោកទាំងមូលដូច្នេះនៅពេលដែលគ្រប់គ្នាផ្ដោតចាប់អារម្មណ៍ទៅលើក្រុមជីហាតនៃអង្គការរដ្ឋអ៊ីស្លាមរបបផ្ដាច់ការរបស់លោកបាសាអាល់អាសាដវិញសឹងតែត្រូវគេបំភ្លេចចោលទាំងស្រុងសហគមន៍អន្តរជាតិហាក់ដូចជាធ្វើកលធ្វើថ្លង់បើទោះបីជាទាហានស៊េរីបន្តវាយប្រហារទៅលើក្រុមប្រឆាំងនៅក្នុងប្រទេសក្តីចាប់តាំងពីសង្គ្រាមស៊ីវិលផ្ទុះនៅប្រទេសស៊េរីមនុស្សយ៉ាងតិច2សែននាក់បានស្លាប់ប្រជាជនស៊េរីជាង4លាននាក់បានរត់គេចចេញពីប្រទេសនិងទៅជ្រកកោននៅក្នុងជំរំភៀសខ្លួននៅក្នុងប្រទេសជិតខាងដូចជាលីបង់ជាដើមមន្ត្រីរបស់អង្គការសហប្រជាជាតិទទួលបន្ទុកខាងជនភៀសខ្លួនកំពុងតែបារម្ភពីវិបត្តិមនុស្សធម៌ហើយនិងសង្គមស៊ីរីពីព្រោះថាយុវជនស៊ីរីប្រមាណ2លាននាក់ដែលមានអាយុក្រោម18ឆ្នាំនិងស្គាល់តែសង្គ្រាមនោះនឹងអាចក្លាយទៅជាជំនាន់វង្វេងវង្វាន់មួយដោយសារតែគ្មានការសិក្សាអប់រំក្រៅពីនោះអង្គការអន្តរជាតិខកចិត្តផងដែរទៅលើថ្នាក់ដឹកនាំរបស់ប្រទេសនៅក្នុងពិភពលោកដែលអសមត្ថភាពមិនអាចបញ្ចប់វិបត្តិនៅប្រទេសស៊ីរីបានសូមបញ្ជាក់ថាចាប់តាំងពីមានសង្គ្រាមផ្ទុះនៅប្រទេសស៊ីរីអន្តរការីពីរូបរបស់អង្គការសហប្រជាជាតិដើម្បីចរចាសន្តិភាពនៅប្រទេសស៊ីរីនោះបានបោះបង់ចោលសមរភូមិដោយសារតែគេមិនអាចបង្រួបបង្រួមភាគីចំនួនបានក្តីសង្ឃឹមរកសន្តិភាពសម្រាប់ប្រទេសស៊ីរីមានតិចតួចណាស់នោះបើទោះបីជាទីក្រុងមូស្គូសម្ព័ន្ធមិត្តរបស់របបស៊ីរីមានគម្រោងបង្កើតជំនួបរវាងក្រុមប្រឆាំងស៊ីរីហើយនិងរដ្ឋាភិបាលស៊ីរីនៅប្រទេសរុស្ស៊ីនៅខែមេសាក៏ដោយ
ក្រោយរងបំផ្លាញដោយខ្យល់ព្យុះសង្គ្រាមរដ្ឋាភិបាលរបស់ប្រជុំកោះវ៉ានូអាទូបានប្រកាសនៅថ្ងៃអាទិត្យនេះដាក់ប្រទេសស្ថិតនៅក្នុងស្ថានភាពប្រកាសអាសន្នអង្គការអន្តរជាតិជាច្រើនបានលើកឡើងពីគ្រោះមហន្តរាយធម្មជាតិជាប្រវត្តិសាស្ត្រដែលគេមិនធ្លាប់ជួបប្រទះនៅប៉ែកខាងត្បូងមហាសមុទ្រប៉ាស៊ីហ្វិកនៅថ្ងៃអាទិត្យនេះដែរជំនួយមនុស្សធម៌របស់បរទេសបានចូលជាបន្តបន្ទាប់ទៅដល់ប្រជុំកោះវ៉ានូអាទូយើងស្ដាប់ជាងបុប្ផាប្រជុំកោះវ៉ានូអាទូត្រូវស្ថិតនៅក្នុងស្ថានភាពប្រកាសអាសន្នបន្ទាប់ពីរងវាយបក់បោកដោយខ្យល់ព្យុះសង្គ្រាមកាលពីយប់ថ្ងៃសុក្រខ្យល់ព្យុះកម្រិតលេខ 5ដែលរត់នៅក្នុងល្បឿនជាង300គីឡូម៉ែត្រនៅក្នុង1ម៉ោងនោះបានបក់រំលើងខ្ទេចខ្ទីផ្ទះសម្បែងរបស់ប្រជាជនការិយាល័យជាតិស្ដីពីគ្រោះមហន្តរាយរបស់វ៉ានូអាទូបានបញ្ជាក់ពីចំនួនមនុស្សស្លាប់6នាក់នៅទីក្រុងប៉កវីឡានៅក្នុងពេលដែលមន្ត្រីរបស់អង្គការសហប្រជាជាតិបានរាប់ឃើញមានមនុស្សស្លាប់និងបាត់ខ្លួនជាង40នាក់តាមអង្គការអុកស្វាមវិញផ្ទះសម្បែងប្រមាណ90% របស់ប៉កវីឡាត្រូវបានបំផ្លាញទាំងស្រុងកាលពីថ្ងៃសៅរ៍នៅចំពោះមុខអ្នកតំណាងប្រទេសទាំង190របស់អង្គការសហប្រជាជាតិដែលចូលរួមនៅក្នុងសន្និសីទអន្តរជាតិរបស់អង្គការសហប្រជាជាតិដើម្បីកាត់បន្ថយគ្រោះមហន្តរាយធម្មជាតិធ្វើឡើងនៅប្រទេសជប៉ុននោះប្រធានាធិបតីរបស់ប្រទេសវ៉ានូអាទូបានឆ្លៀតអំពាវនាវសូមជំនួយជាបន្ទាន់សម្រាប់ប្រទេសរបស់ខ្លួនវ៉ានូអាទូដែលប្រជុំដោយកោះតូចៗចំនួន80និងមានប្រជាជនរស់នៅប្រមាណ 270,000 នាក់ស្ថិតនៅក្នុងចំណោមប្រទេសដែលក្រីក្រជាងគេបំផុតនៅក្នុងពិភពលោកនៅថ្ងៃសៅរ៍ម្សិលមិញប្រទេសអង់គ្លេសបានប្រកាសភ្លាមផ្ដល់ជំនួយប្រមាណ 2.8 លានអឺរ៉ូសម្រាប់បន្ថែមទៅលើជំនួយ 1 លានអឺរ៉ូរបស់សហភាពអឺរ៉ុបអូស្ត្រាលីដែលប្រកាសផ្ដល់ជំនួយ 3.6 លានអឺរ៉ូបានចូលរួមជាមួយនឹងនូវែលហ្សេឡង់ដើម្បីបញ្ជូនយន្តហោះដឹកស្បៀងទៅកាន់ទីក្រុងប៉កវីឡារបស់ប្រទេសវ៉ានូអាទូចំណែកឯយន្តហោះរបស់បារាំងវិញបានជិះដំណើរពីកាឡេដូនីថ្មីដើម្បីធានាផ្នែកជួយសង្គ្រោះប្រជាជនចេញពីវ៉ានូអាទូខ្យល់ព្យុះកាលពីថ្ងៃសៅរ៍បានបង្កគ្រោះមហន្តរាយមួយទៀតទៅលើប្រជុំកោះនៅប៉ាស៊ីហ្វិកឈ្មោះទូវ៉ាលូដែលមានប្រជាជនរស់នៅតិចជាង 10,000 នាក់តាមនាយករដ្ឋមន្ត្រីរបស់ប្រទេសនេះដែលបាននិយាយប្រាប់វិទ្យុនូវែលហ្សេឡង់ពាក់កណ្ដាលនៃប្រជាជនដែលរស់នៅតាមបណ្ដាកោះតូចៗកំពុងតែរងគ្រោះដោយសារតែខ្យល់កំណាចប៉ើមកិច្ចប្រជុំពេញអង្គប្រចាំឆ្នាំរបស់សហភាពប្រជាជាតិចិនបានបញ្ចប់ទៅនៅថ្ងៃអាទិត្យទី15មីនានេះលោកលីកាឈៀងនាយករដ្ឋមន្ត្រីចិននិងជាបរិយាខ្លាំងទី2នៅក្នុងអំណាចនយោបាយចិនបានធ្វើសន្និសីទកាសែតមួយដើម្បីអះអាងពីគោលនយោបាយក៏ដូចជាគោលចំហរបស់ចិនទាក់ទិនទៅនឹងបញ្ហាសំខាន់ៗជាច្រើនដែលរួមមានដូចជាបញ្ហាសេដ្ឋកិច្ចការរើបម្រាស់របស់ប្រជាជនហុងកុងទំនាក់ទំនងជាមួយនឹងជប៉ុនចំនួនដែនសមុទ្រនិងបញ្ហាការប្រយុទ្ធប្រឆាំងទៅនឹងផ្សែងពុលនៅតាមទីក្រុងជាដើមបន្តិចទៀតនេះយើងនឹងមានអន្តរាគមន៍ពីមុំពិសេសជុំវិញប្រធានបទនេះវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភាពប្រចាំថ្ងៃដែលរៀបចំដោយអែមមាសថ្ងៃនេះមានបានសម្ភាសជាមួយនឹងអ្នកនាងសុខសុភ័ណ្ឌនាយិកាផ្នែកទំនាក់ទំនងនិងស្វែងរកថវិកានៅមណ្ឌលដើម្បីភាពញញឹមនៃកុមារក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយមុំពិសេសហើយបន្តមកទៀតលោកអ្នកបានស្ដាប់បទយការបស់អឹមណាវិនដែលនិយាយអំពីអ្នកគ្រូនាងផាឡានឹងចំណាយប្រាក់រង្វាន់$1 លានដើម្បីជួយកុមារពិការនៅកម្ពុជាហើយចុងក្រោយគឺជានីតិប្រវត្តិសាស្ត្រពិភពលោកដែលរៀបចំដោយសេងឌីណាថ្ងៃនេះឌីណាលើកឡើងអំពីសង្គ្រាមកូរ៉េការឈ្លានពានរបស់កូរ៉េខាងជើងនិងអន្តរាគមន៍របស់អាមេរិកភ្ញៀវប្រចាំថ្ងៃភ្ញៀវរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃអាទិត្យនេះគឺអ្នកនាងសុខសុភ័ណ្ឌនាយិកាផ្នែកទំនាក់ទំនងនិងស្វែងរកថវិកានៅមណ្ឌលដើម្បីភាពញញឹមនៃកុមារហៅកាត់ថា PSE អ្នកនាងសុខសុភ័ណ្ឌនិយាយអំពីការរៀបចំពិធីបង្ហាញម្ហូបអាហារខ្មែរដែលម្ចាស់មណ្ឌល PSE ក្រុងនឹងរៀបចំឡើងនៅក្នុងពហុកីឡដ្ឋានជាអូឡ িম্প ិកនៅថ្ងៃទី3និងថ្ងៃទី4ខែមេសាឆ្នាំ2015ចាប់ពីម៉ោង 5 ល្ងាចរហូតដល់យប់អំឡុងពេលនោះម្ហូបអាហារដែលជាគេដំណើរបុព្វបុរសខ្មែរចំនួន70មុខ
មកពី19ខេត្តរាជធានីរបស់កម្ពុជាគឺសម្រាប់អ្នកចូលរួមភ្លក់រសជាតិសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងឯមៀកនិងអ្នកនាងសុខសុភ័ណ្ឌដូចតទៅខ្ញុំសូមជម្រាបសួរអ្នកនាងសុខសុភ័ណ្ឌចាជម្រាបសួរលោកចាអ្នកនាងសុខសុភ័ណ្ឌជានាយិកាផ្នែកទំនាក់ទំនងនិងស្វែងរកថវិកានៅមណ្ឌលដើម្បីភាពញញឹមនៃកុមារហៅកាត់ជាភាសាបារាំងថា PSE ខ្ញុំសូមអរគុណអ្នកនាងដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFE ក្នុងនាមជាភ្ញៀវរបស់យើងនៅថ្ងៃនេះចាអ្នកនាងមជ្ឈមណ្ឌលដើម្បីភាពញញឹមនៃកុមារនឹងរៀបពិធីបង្ហាញម្ហូបអាហារខ្មែរនៅថ្ងៃទី3និងទី4ខែមេសាឆ្នាំ2015ក្នុងបរិវេណពហុកីឡដ្ឋានជាតិអូឡ িম্প ិកធម្មតា PSE ជាកន្លែងអប់រំបណ្ដុះបណ្ដាលកុមារាកុមារីទេហើយអ្វីបានជាទៅធ្វើពិធីបង្ហាញម្ហូបអាហារនេះទៅវិញណាចាជំនួសមួយនេះយើងចាប់អារម្មណ៍ដែរពួកអី PSE ធ្លាប់តែបានឮហើយថាជាកន្លែងអប់រំតែហេតុអីបានជាយើងរៀបចំពិធីនេះឡើងដោយសារតែនៅក្នុងអង្គការដើម្បីភាពញញឹមនៃកុមារយើងមានវិទ្យាស្ថានមួយដែលយើងហៅថាវិទ្យាស្ថាន PSE នៅក្នុងនោះយើងមានសាលាចំនួន4ហើយសាលាដែលធំជាងគេនៅក្នុងចំណោមសាលាចំនួន4នោះគឺសាលាយើងហៅថាសាលាបដិសណ្ឋារកិច្ចនិងទេសចរដែលក្នុងនោះមានជំនាញជាច្រើនហើយជំនាញមួយនៅក្នុងហ្នឹងគឺការចម្អិនម្ហូបអាហារដូច្នេះហើយវាមានការភ្ជាប់តាក់ទងគ្នារវាងផ្នែកខាងចម្អិនទាំងផ្នែកខាង service ណានៅក្នុងសន្តាគារឬក៏ restaurant អីនានាហ្នឹងចាដូច្នេះហើយបានជាអង្គការដើម្បីភាពញញឹមនៃកុមារកន្លងមកយើងបានបោះពុម្ពផ្សាយរួចមកហើយនៅសៀវភៅដែលយើងហៅថាសៀវភៅខុកបុកសៀវភៅបង្អែមខ្មែរហើយឥឡូវនេះនៅក្នុងឆ្នាំ2015នេះយើងនឹងបោះពុម្ពសៀវភៅមួយទៀតដែលយើងនិយាយតែពីម្ហូបអាហារខ្មែរសុទ្ធតែម្ដងសៀវភៅហ្នឹងនឹងមានបង្ហាញនៅក្នុងព្រឹត្តិការណ៍នៅដើមខែមេសានោះដែរតាមពិតទៅយើងព្យាយាមដុតដៃដុតជើងមែនតើដើម្បីឲ្យសៀវភៅហ្នឹងអាចចេញលក់នៅក្នុងឱកាសពិធីបង្ហាញម្ហូបអាហារខ្មែរប៉ុន្តែដោយសារតែយើងអត់ចង់ថាយើងរៀបចំលឿនពេកហើយមានការខ្វះខាតចឹងយើងក៏សម្រាប់បន្តិចទៅវិញចឹងគិតថាប្រហែលជាក្រោយកម្មវិធីនឹងបន្តិចនឹងមានចេញផ្សាយចា៎យើងងាកមកនិយាយអំពីពិធីបង្ហាញម្ហូបអាហារខ្មែរវិញរហូតមកដល់ពេលនេះតើការត្រៀមរៀបចំពិធីនោះបានដល់ណាហើយអ្នកនាងចាកម្មវិធីទាំងមូលតែម្ដងគឺយើងរៀបចំដល់សប្តាហ៍នេះយើងឥឡូវនេះយើងចាប់ផ្ដើមដល់ការលុបសម្បត្តិចាពីមុនមកយើងការងាររបស់យើងតាក់ទងលើការបោះខិត្តប័ណ្ណផ្សព្វផ្សាយ poster ដែលបិទអេផ្សាយនានានេះឥឡូវនេះយើងដល់ដំណាក់កាលមួយខិតខំប្រឹងប្រែងលុបសម្បត្តិចាហើយយើងកំពុងតែតាក់ទងទៅអ្នកដែលមានថ្មីដៃធ្វើម្ហូបនៅតាមបណ្ដាខេត្តដើម្បីអញ្ជើញគាត់ឲ្យចូលរួមរៀបចំម្ហូបអាហារជាមួយនឹងសាស្ត្រាចារ្យរបស់ខាងអង្គការដើម្បីភាពញញឹមនៃកុមារចាចុះចំណែកការត្រៀមរៀបចំម្ហូបនោះវិញតើធ្វើយ៉ាងដូចម្តេចដើម្បីឲ្យអ្នកចូលរួមបានភ្លក់រសជាតិផងបានស្គាល់មុខម្ហូបដែលជាកេរដំណែលរបស់ខ្មែរយើងផងចាម្ហូបដែលយើងនឹងត្រៀមយកមកបង្ហាញនៅពហុកីឡដ្ឋានជាតិអូឡ িম্প ិកយើងមានសរុបទាំងអស់70មុខហើយមកពី19ខេត្តផ្សេងៗគ្នាហើយ19ខេត្តនោះគឺយើងមានខេត្តខ្ញុំមិនអាចរៀបរាប់អស់ហើយតាំងពីខេត្តកំពង់ធំខេត្តកំពង់ចាមអីកំពតកោះកុងអីផ្សេងៗតែយើងយកតែយើងពេលដែលយើងយកម្ហូបពីនោះមកគឺយើងជ្រើសរើសយកតែម្ហូបណាដែលជាម្ហូបប្រចាំខេត្តរបស់គាត់តែម្ដងយើងអាចថាមួយខេត្តយើងរើស2ឬក៏3មុខហើយខេត្តមួយចំនួនយើងអាចរហូតដល់4មុខចាតែយើងរើសតែម្ហូបប្រចាំតំបន់នៅពេលដែលប្រជាជនគាត់បានឃើញឈ្មោះហ្នឹងឃើញម្ហូបហ្នឹងគាត់ថាអូម្ហូបនេះម្ហូបមកពីខេត្តបាត់ដំបងមកថាសង្វាក់អញ្ចឹងអូមកពីខេត្តបាត់ដំបងអូមកថាកែបបោកអូតាកែវអញ្ចឹងណាចាប៉ុន្តែយើងធ្វើនៅភ្នំពេញនេះទេក្នុងមជ្ឈមណ្ឌលដើម្បីភាពញញឹមរបស់ចាប៉ុន្តែយើងធ្វើការសហការជាមួយនឹងចុងភៅដែលគាត់មានថ្មីដៃហ្នឹងគាត់យើងអញ្ជើញគាត់មកពីតាមខេត្តមកហើយនាងអាចជួយលើកបង្ហាញឲ្យជាក់ស្ដែងបន្តិចផងបានទេថាម្ហូបពិសេសណាខ្លះដែលនាងចង់ប្រាប់លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះណាចាដោយសារតែម្ហូបដូចដែលខ្ញុំបានជម្រាបបំបញ្ញមិញថាវាមានចំនួនរហូតដល់70មុខហើយខ្ញុំអាចរើសយកម្ហូបមួយចំនួនដែលខ្ញុំបានចងចាំនោះដូចជាប្រហែលជាលោកស្រីបានស្គាល់ហើយនៅបបរផាក់ចាបបរផាក់មួយមានការីត្នោត
មានសម្រាប់មកពីខេត្តបាត់ដំបងមានអាម៉ុកណាសិតតែជាម្ហូបល្បីរបស់ខ្មែរយើងមានដូចជាស្នូកកកូមានម្ហូបជាច្រើនទៀតប៉ុន្តែខ្ញុំអត់បានចាំអស់សំទោសចា៎បាទកាលពីអំឡុងដើមទសវត្សរ៍ឆ្នាំ1980ហ្នឹងប្រទេសកម្ពុជាទើបនឹងរួចផុតពីរបបខ្មែរក្រហមហើយប្រហែលជាលោកអ្នកស្ដាប់ខ្លះធ្លាប់បានបរិភោគបាយអង្ករសម្រូបលាយទឹកត្រីនិងចំណុះខ្លាញ់ហើយខ្ញុំធ្លាប់ដែរកាលនោះហើយឆ្ងាញ់មែនទែនឥឡូវកម្ពុជាមានអង្ករផ្កាម្លិះដ៏ក្រអូបនិងដែលមានគុណភាពល្អបំផុតនៅលើโลกហើយមានលទ្ធភាពជ្រើសរើសម្ហូបល្អបានច្រើនមុខទៀតផងប៉ុន្តែម្ហូបអាហាររបស់ PSE នៅក្នុងពិធីបង្ហាញម្ហូបអាហារខ្មែរនៅថ្ងៃទី3និងទី4ខែមេសានៅភូមិកីឡាខណ្ឌជាតិអូឡ িম্প ពិកនោះมันប្រកាសថាមានរសជាតិឆ្ងាញ់ដូចបាយលាយទឹកត្រីនិងចំណុះខ្លាញ់នៅដើមទសវត្សរ៍ទី80នោះទេឬមួយក៏ PSE ឬក៏មជ្ឈមណ្ឌលពេទ្យញញឹមនៃកុមារមានអ្វីបន្ថែមជាល្បោចនៅក្នុងព្រឹត្តិការណ៍ដែលនឹងត្រូវចាប់ដើមធ្វើចាប់ពីម៉ោង 5 ល្ងាចទៅនេះចាតកតងជាមួយនឹងបាយចំណុះខ្លាញ់ដែលលោកបានមានប្រសាសន៍បាញ់មិញគឺនេះខ្ញុំក៏ធ្លាប់បានញ៉ាំដែរហើយពិតជាមានរសជាតិឆ្ងាញ់មែនកាលពីឆ្នាំនោះណាប៉ុន្តែខ្ញុំអាចនិយាយបានថានៅក្នុងព្រឹត្តិការណ៍របស់យើងអត់មានចំណុះខ្លាញ់ជាមួយនឹងទឹកត្រីទេសម្រាប់ថ្ងៃទី3និងទី4ហ្នឹងចាតាមពិតទៅម្ហូបដែលមានរសជាតិឆ្ងាញ់ហើយហ្នឹងมันអាចឆ្ងាញ់ទៅបាននៅពេលដែលបរិស្ថាននៅជុំវិញយើងវាអត់សមស្របឬមួយក៏អារម្មណ៍យើងមិនសប្បាយចិត្តអីអញ្ចឹងណាចាអញ្ចឹងដើម្បីឲ្យឱកាសហ្នឹងកាន់តែសប្បាយកាន់តែបងប្អូនមកចូលរួមកាន់តែដូចថាមានភាពស្និទ្ធស្នាលជាមួយមិត្តភ័ក្តិរបស់គាត់គ្រួសាររបស់គាត់អញ្ចឹងយើងរៀបចំទីតាំងមួយដែលយើងធ្វើការរៀបចំហ្នឹងបើសិនជាតុកដែលយើងអង្គុយហ្នឹងគឺជាតុកដែលយើងបានរៀនកាលពីបើសិនជាលោកប្រហែលជាស្គាល់ហើយតុកវែងដែលមានថតកាលពីខ្ញុំនៅតូចលោកនៅតូចអីប្រហែលជាទៅរៀនចូលបានអង្គុយតុកវែងហ្នឹងហើយបើសិនជាទៅឃើញតុកហ្នឹងប្រហែលថាអូនឹកឃើញកាលពីឆ្នាំនេះធ្លាប់រៀនអីចឹងណាវាជាអនុស្សាវរីយ៍មួយដែលធ្វើឲ្យយើងនឹកឃើញហើយយើងព្យាយាមរៀបចំកន្លែងដែលយើងរៀបចំម្ហូបហ្នឹងជាលក្ខណៈបែបខ្មែរដូចមានជាយើងប្រើជាលក្ខណៈស្លឹកចេកណាយើងមានដេកហ្នឹងមានជាដើមឫស្សីអីចឹងជាលក្ខណៈធម្មជាតិដោយសារយើងដឹងហើយសប្តាហ៍យើងប្រើប្រាស់ផ្លាស្ទិកច្រើនណាអញ្ចឹងយើងក៏ចង់បង្ហាញថាយើងក៏ស្រឡាញ់បរិស្ថានចាហើយការ workshop អីហ្នឹងយើងព្យាយាមរៀបចំជាលក្ខណៈធម្មជាតិឲ្យបានច្រើនហើយនៅក្នុងនោះដែរយើងមានមិនមែនតែម្ហូបទេក្រៅពីម្ហូបយើងមានការប្រគំតន្ត្រីដែលមានសិល្បករសិល្បករនៃខ្មែរយើងគាត់ចូលរួមជួយជាលក្ខណៈសប្បុរសធម៌ចាយើងកំពុងតែតាក់ទងអ្នកមួយចំនួនក៏បានប្រាប់មកវិញហើយថាគាត់អាចចូលរួមបានអញ្ចឹងដូចជាមានលោកសុភាគាត់នឹងចូលរួមលោក Jamie Kiss ក៏គាត់នឹងចូលរួមចាគឺគាត់ចូលរួមឲ្យសប្បុរសធម៌របស់គាត់ចាបាទដូចជាមានម្ហូបអាហារបរទេសខ្លះដែរណាក្រៅពីម្ហូបខ្មែរចានិយាយទៅគឺយើងខិតខំព្យាយាមរៀបចំហ្នឹងដើម្បីឲ្យបងប្អូនចូលរួមទៅគាត់មានគាត់បានគាត់ឃើញថាអូម្ហូបនៅក្នុងស្រុកខ្មែរគឺវាមានលក្ខណៈសម្បូរបែបយើងបង្ហាញពីម្ហូបបែបលក្ខណៈខ្មែរយើងហើយយើងមានម្ហូបដែលយើងហៅថា street food ណាម្ហូបដែលយើងតែងតែជួបប្រទះនៅតាមទីផ្សារហ្នឹងដូចជាមីឆាឬក៏បបរសឬមួយក៏អីចឹងយើងមានមួយផ្នែកផ្សេងទៅហើយដើម្បីថាឥឡូវសម័យនេះយើងមានម្ហូបមួយផ្នែកទៀតដូចជារបៀប fast food ណាចាបាទនាងដើម្បីចូលរួមព្រឹត្តិការណ៍ដែលមជ្ឈមណ្ឌលភាពញញឹមនៃកុមាររៀបចំឡើងជាលើកទី9សាធារណជនអាចធ្វើដូចនេះបានទេចាដើម្បីចូលរួមពិធីបង្ហាញម្ហូបអាហារខ្មែរដែលរៀបចំដោយអង្គការ PSE នៅថ្ងៃទី3នៅថ្ងៃទី4លោកស្រីអាចចូលរួមជាមួយយើងដោយតាមរយៈការទិញសម្បត្តិចាសម្បត្តិយើងមានតម្លៃតែ$3ទេ$3បើសិនគិតទៅបងប្អូនមួយចំនួនគាត់ថាអូយយើងច្រើនដែរណាប៉ុន្តែតាមពិតទៅលុយ$3ដែលលោកអ្នកទិញសម្បត្តិក៏ដូចជាថវិកានានាដែលបានរកមកពីថ្ងៃទី3ទី4ទាំងអស់ហ្នឹងគឺយើងនឹងយកទៅផ្គត់ផ្គង់កម្មវិធីផ្ដល់អាហារដល់កុមារក្រីក្ររបស់អង្គការដើម្បីភាពញញឹមនៃកុមារហើយគោលបំណងដែលយើងបានគិតទុកនោះគឺយើងគិតថាថវិកាដែលយើងនឹងទទួលបានមកពីកម្មវិធីទាំងមូលគឺយើងនឹងយកទៅទិញ100000អាហារ100000ពេលចាសម្រាប់កុមារដែលទទួលការគាំទ្រពីមជ្ឈមណ្ឌលដើម្បីភាពញញឹមនៃកុមារចាដោយសារតែសប្តាហ៍ថ្ងៃកម្មវិធីផ្ដល់អាហាររបស់អង្គការដើម្បីភាពញញឹមនៃកុមារយើងនៅក្នុងមួយថ្ងៃយើងចែកអាហារឲ្យគាត់ចំនួន8500ពេល
ចាអញ្ចឹងកម្មវិធីនេះយើងប្រមូល 100000 ពេលបើសិនគិតទៅប្រហែលជាយើងអាចប្រើប្រាស់បានប្រហែលជា2សប្តាហ៍បើយើងគិតជាលុយទៅ 100000 ពេលនៃអាហារនៅ PSE ហ្នឹងគឺមានតម្លៃប្រមាណទៅណានាងគឺប្រហែលនឹង$50000ចាបាទនៅនាងសុខសុភ័ណ្ឌអំបញ្ញមិញនៅនាងបានមានប្រសាសន៍អំពីការលក់សម្បត្តិដើម្បីចូលរួមទស្សនាព្រឹត្តិការណ៍នឹងផងហើយដើម្បីឲ្យសាធារណជនអាចរួមចំណែកជួយកុមារដែលមជ្ឈមណ្ឌល PSE កំពុងតែជួយផងតើអ្នកនាងអាចបញ្ជាក់បានទេថាមកដល់ពេលនេះមានសម្បត្តិប្រមាណហើយដែលត្រូវបានលក់ហើយព្រឹត្តិការណ៍ហ្នឹងអ្នកនាងចង់ឃើញសាធារណជនដែលជាអ្នកចូលរួមហ្នឹងមានប្រមាណអ្នកដែរដើម្បីឲ្យគ្រប់តាមតម្រូវការនៃការទិញម្ហូបអាហារ 100000 ពេលសម្រាប់កុមារនៅ PSE បាទសូមអរគុណកម្មវិធីទាំងពីររាត្រីនេះគឺយើងត្រៀមនឹងទទួលបងប្អូនដែលមកចូលរួមចំនួន10000នាក់ចាចំនួន10000នាក់ហើយឥឡូវនេះយើងបានបោះសម្បត្តិហើយមកដល់ពេលនេះខ្ញុំអត់ទាន់បានទទួលទិន្នន័យថាសម្បត្តិយើងលក់បានប្រមាណនៅឡើយទេប៉ុន្តែយើងព្យាយាមលក់ទៅតាមបណ្ដាញដែល PSE ស្គាល់ដូចជាក្រុមហ៊ុនផ្សេងៗដូចជាបុគ្គលិករបស់ PSE ទាំងអស់គឺគាត់សុទ្ធតែជាអ្នកជួយផ្សព្វផ្សាយបន្តជួយលក់បន្តអញ្ចឹងណាចាហើយដើម្បីខ្ញុំមិញអត់បានបញ្ជាក់ថាដើម្បីចូលរួមកម្មវិធីនេះតើលោកអ្នកអាចទិញសម្បត្តិនៅឯណាចាអញ្ចឹងលោកអ្នកអាចទិញសម្បត្តិបាននៅតាមស្ថានីយ៍ប្រេងឥន្ធនៈ Total នៅខាងកាហ្វេ Brown ហើយនៅមុខពហុកីឡដ្ឋានជាតិអូឡ িম্পিক តែម្ដងយើងនឹងធ្វើការលក់សម្បត្តិមួយសប្តាហ៍មុនពេលកម្មវិធីមកដល់ហើយលោកអ្នកក៏អាចតាក់ទងតាមរយៈទូរស័ព្ទលេខ017 77 61 44ហើយលេខមួយខ្សែទៀតនោះគឺ086 84 44 11បាទដោយអស់ពេលទៅហើយអ្នកនាងសុខសុភ័ណ្ឌខ្ញុំសូមថ្លែងអំណរគុណចំពោះអ្នកនាងដែលបានផ្ដល់បទសម្ភាសន៍នៅក្នុងបន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅរាត្រីនេះខ្ញុំសូមជម្រាបលាអ្នកនាងត្រឹមប៉ុណ្ណេះសិនចាសូមអរគុណចាព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីកិច្ចប្រជុំពេញអង្គប្រចាំឆ្នាំរបស់សហភាពប្រជាជាតិចិនដែលទៅតែបញ្ចប់ទៅនៅថ្ងៃអាទិត្យនេះដោយយើងមានអន្តរាគមន៍ពីមុំពិសីជំរាបសួរពិសីបាទសួស្តីម៉ូនីកាពិសីថ្ងៃនេះលោកលីកាឈៀងនាយករដ្ឋមន្ត្រីចិនបានធ្វើសន្និសីទកាសែតបន្ទាប់ពីបានបិទបញ្ចប់កិច្ចប្រជុំសហភាពពេញអង្គប្រចាំឆ្នាំយើងដឹងហើយថាមានសំណួរជាច្រើនដែលអ្នកកាសែតបានសាកសួរទៅលោកលីកាឈៀងទាក់ទិនទៅនឹងគោលជំហរនយោបាយរបស់រដ្ឋាភិបាលកុម្មុយនីសចិនដំបូងខ្ញុំសូមឲ្យពិសីជួយជម្រាបអំពីវិបត្តិនៅហុងកុងថាតើលោកលីមានប្រសាសន៍យ៉ាងណាដែរពិសីបាទម៉ូនីកាសន្និសីទកាសែតរបស់លោកនាយករដ្ឋមន្ត្រីចិននេះវាមិនខុសពីការធ្វើសេចក្តីប្រកាសនយោបាយដែលគេសរសេរទុកមុនទេព្រោះថាអ្នកកាសែតដែលចូលរួមទាំងអស់800នាក់នោះត្រូវតែផ្ញើសំណួរទៅឲ្យគេមុនរួចហើយទើបគេសម្រេចថាសំណួរណាត្រូវគេឆ្លើយនេះជាទម្លាប់ទៅហើយនៅក្នុងប្រទេសចិនដែលជាប្រទេសកុម្មុយនីសវិលទៅរកសំណួររបស់មូនីកាទាក់ទិនទៅនឹងគោលជំហររបស់រដ្ឋាភិបាលចិនទាក់ទិនទៅនឹងវិបត្តិនៅហុងកុងលោកលីកើឈៀងបានអះអាងថារដ្ឋាភិបាលចិនគ្មានចេតនាទៅបន្ថែមការរឹតបន្តឹងនយោបាយលើតំបន់ហុងកុងទេលោកថាចិនមិនចាំបាច់ទៅធ្វើរឿងអញ្ចឹងទេលោកបញ្ជាក់ថាចិននៅតែទទួលស្គាល់នៅលក្ខណៈពិសេសរបស់តំបន់ហុងកុងដែលជាប្រទេសតែមួយតែមានប្រព័ន្ធគ្រប់គ្រងពីរគាត់ថានេះជាគោលការណ៍គ្រឹះដែលគេមិនអាចកែប្រែតាមតែចិត្តនឹកឃើញទេហើយអ្វីៗត្រូវតែធ្វើឡើងដោយគោរពការចង់បានរបស់ប្រជាជាតិទាំងមូលត្រង់ចំណុចនេះម៉ូនីកាយើងឃើញថាលោកលីកើឈៀងនិយាយមិនដាច់ស្រេចទាល់តែសោះគាត់ហាក់ចង់មានន័យថាចិនទទួលស្គាល់ហុងកុងមានរបបគ្រប់គ្រងដាច់ដោយឡែកពីចិនប៉ុន្តែអ្វីៗត្រូវតែជាការគូសវាសរបស់ប្រទេសចិនទាំងមូលមានន័យថានរណាអ្នកសម្ដេចគឺសភាចិននិងបកកុម្មុយនីសចិនដដែលបើយើងមើលទៅឃើញថាមែនចិនព្រមបើកផ្លូវឲ្យហុងកុងមានការបោះឆ្នោតដោយសេរីពលគឺមានប្រព័ន្ធគ្រប់គ្រងផ្សេងពិតមែនប៉ុន្តែបេក្ខភាពចូលឈ្មោះគឺចិនជាអ្នកចាត់តាំងពីក្រុងប៉េកាំងនេះហើយដែលលោកលីកើឈៀងហៅថាប្រទេសតែមួយតែរបបគ្រប់គ្រងពីរតាមយោបល់ខ្ញុំបើសិនជាចិនចិត្តសឿនហ៊ានធ្វើមែនចិនត្រូវតែប្រគល់អធិបតេយ្យភាពនយោបាយពិតប្រាកដឲ្យទៅប្រជាជនហុងកុងពលគឺប្រជាជនហុងកុងអាចបោះឆ្នោតជ្រើសរើសអ្នកដឹកនាំរបស់ខ្លួនដោយសេរីហើយបេក្ខជនម្នាក់អាចចូលឈ្មោះបានដោយសេរីមិនមែនជាបេក្ខជនដែលតែងតាំងដោយបកកុម្មុយនីសចិននោះទេអានេះហើយទើបយើងហៅថាប្រទេសចិនតែមួយតែរបបគ្រប់គ្រងពីរខុសគ្នាម៉ូនីកាក្រៅពីបញ្ហាហុងកុងនៅមានវិបត្តិសង្គមផ្សេងទៀតដែលរដ្ឋាភិបាលចិនត្រូវប្រឈមមុខដោះស្រាយជាពិសេសនោះគឺបញ្ហាផ្សែងពុលតែម្ដងពិសេសដែលធ្វើឲ្យប្រជាជនចិននៅតាមទីក្រុងធំៗហ្នឹងមានការព្រួយបារម្ភតើបញ្ហានេះលោកលីកើឈៀងមានចម្លើយយ៉ាងណាដែរពិសេស
បាទមូនីកាតេតិននឹងបញ្ហាផ្សែងពុលក្នុងបរិយាកាសនេះលោកលីកើសៀងបានសារភាពថាចិនជួបបរាជ័យដែលធ្វើកិច្ចការនេះមិនបានសម្រេចនេះជាលើកទី1ហើយមូនីកាដែលយើងបានលើកពាក្យនេះចេញពីមាត់ថ្នាក់ដឹកនាំចិនព្រោះថាកន្លងមកចិនតែងតែអួតថាគេខំប្រឹងប្រែងធ្វើសពបែបយ៉ាងដើម្បីកាត់បន្ថយផ្សែងពុលនៅតាមទីក្រុងធំៗបើយើងនិយាយឲ្យខ្លីទៅមូនីកាគឺចិនរងគ្រោះដោយសារតែកំណើនសេដ្ឋកិច្ចខ្លួនឯងសេដ្ឋកិច្ចរីកចម្រើនធំធាត់ខ្លាំងដែលធ្វើឲ្យប្រជាជនចិនមានជីវភាពធូរធារគ្រាន់បើច្រើនដូច្នេះម្នាក់ៗនាំគ្នាទិញឡានទិញម៉ូតូជិះសឹងគ្រប់គ្នាមួយវិញទៀតកន្លែងដែលសម្បូរការងារមានរោងចក្រមានការដ្ឋានសំណង់រាជស្គូស្គាយគឺមានតែនៅតាមទីក្រុងធំៗដូច្នេះមនុស្សម្នានាំគ្នាមករស់នៅកក់កុញហើយការប្រើប្រាស់យានជំនិះនិងធម្មពលអគ្គិសនីក៏វាកើនឡើងទៅតាមនោះដែរផ្សែងយានជំនិះជាចំណែកមួយនៃការបញ្ចេញផ្សែងពុលទៅក្នុងបរិយាកាសប៉ុន្តែផ្សែងពុលដែលហុយចេញពីរោងចក្រឧស្សាហកម្មចិនមានច្រើនលើសលប់ជានេះទៅទៀតសុខភាពប្រជាជនចិនដែលរស់នៅតាមទីក្រុងធំៗគឺជួបគ្រោះថ្នាក់សម្បើមណាស់ព្រោះថាផ្សែងពុលទាំងនេះហើយដែលជាប្រភពនៃជំងឺមហារីកសួតនិងប្រព័ន្ធផ្លូវដង្ហើមយ៉ាងណាមិញកាលពីពេលថ្មីនេះមានស្ត្រីអ្នកនិយាយទូរទស្សន៍ចិនម្នាក់បានធ្វើវីដេអូឯកសារមួយនិយាយអំពីឥទ្ធិពលអាក្រក់របស់ផ្សែងពុលក្នុងបរិយាកាសដែលមនុស្សក្នុងក្រុងដកដង្ហើមចូលក្នុងខ្លួនរាល់ថ្ងៃវីដេអូឯកសារនេះគ្រាន់តែដាក់ផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតភ្លាមមានមនុស្សចូលមើលរហូតដល់155លាននាក់ឯណោះហើយភាគច្រើនជាជនជាតិចិនតែម្ដងនេះបង្ហាញឲ្យឃើញថាប្រជាជនចិនជាពិសេសអ្នកនៅតាមទីក្រុងដែលមានវ័យក្មេងៗមានការចាប់អារម្មណ៍ពីបញ្ហានេះខ្លាំងប៉ុន្តែផ្ទុយទៅវិញរដ្ឋាភិបាលចិនបានបិទគប់លែងឲ្យមនុស្សចូលទៅមើលវីដេអូនេះបាននេះមានន័យថាយ៉ាងម៉េចមូនីកាមានន័យថាសម្ដីរបស់លោកលីកើសៀងដែលបានសារភាពថាចិនជួបបរាជ័យក្នុងការកាត់បន្ថយផ្សែងពុលហើយចិនត្រូវតែធ្វើវាឲ្យបានល្អនោះវាមិនខុសពីផ្សែងឡានដែលហុយចោលបាត់សមោនោះទេមាត់និយាយថារដ្ឋាភិបាលយកចិត្តទុកដាក់ប៉ុន្តែគ្រាន់តែវីដេអូដែលគេនិយាយពន្យល់ពីផលវិបាកនៃផ្សែងពុលតាមទីក្រុងបែរជាបិទមិនឲ្យគេផ្សាយសរុបទៅការនិយាយនិងការអនុវត្តជាក់ស្ដែងរបស់រដ្ឋាភិបាលវាខុសគ្នាមូនីកាបញ្ហាប្រយុទ្ធប្រឆាំងនឹងផ្សែងពុលក៏ដូចជាការកើនឡើងនៅកម្ដៅផែនដីជាបញ្ហាជាប់ស្អិតជាមួយនឹងកត្តាសេដ្ឋកិច្ចនិយាយដល់បញ្ហានេះតើលោកលីមានប្រសាសន៍យ៉ាងណាដែរទាក់ទិនទៅនឹងសេដ្ឋកិច្ចចិនដែលកំពុងតែជួបការលំបាកបាទមូនីកាវាគ្មានអ្វីគួរឲ្យភ្ញាក់ផ្អើលទេលោកនាយករដ្ឋមន្ត្រីចិនបានធានាថានឹងធ្វើគ្រប់បែបយ៉ាងដើម្បីពង្រឹងសេដ្ឋកិច្ចចិនឡើងវិញឆ្នាំ2014កន្លងទៅនេះសេដ្ឋកិច្ចចិនមានកំណើនត្រឹមតែ 7% ប៉ុណ្ណោះដែលតួលេខនេះទាបណាស់បើប្រៀបធៀបទៅនឹងឆ្នាំមុនលោកថាចិននឹងធ្វើកំណែទម្រង់ចាំបាច់ជាច្រើនដើម្បីកុំឲ្យសេដ្ឋកិច្ចចិននឹងរំពឹងតែទៅលើការនាំចេញប៉ុន្តែត្រូវពង្រីកទីផ្សារក្នុងស្រុកព្រមទាំងកាត់បន្ថយអតិផរណារបស់ប្រាក់យ័ន្តរដ្ឋាភិបាលនឹងជំរុញធនាគារកណ្ដាលឲ្យផ្គត់ផ្គង់ប្រាក់កម្ចីឲ្យបានទូលំទូលាយទៅលើវិស័យមួយចំនួនដែលចិនមានសក្តានុពលទីមូនីកាជាប់បញ្ហាគោលនយោបាយឲ្យមានកូនតែមួយនឹងតែចិនមានបំណងចង់សាររើវាឡើងវិញដែរទេពិសេសបាទមូនីកាបញ្ហានេះលោកលីកើសៀងបានលើកឡើងដែរថាសភាប្រជាមានិតចិនកំពុងតែពិភាក្សាគ្នាដើម្បីរុះរើសគោលនយោបាយកូនមួយនេះព្រោះថាប្រជាជនចិនបច្ចុប្បន្នមានមនុស្សចាស់កាន់តែច្រើនទៅព្រោះក្មេងដែលកើតមកមានចំនួនតិចពេកហើយមួយវិញទៀតចំនួនមនុស្សប្រុសនិងមនុស្សស្រីវាមិនមានតុល្យភាពដែលកំពុងតែចោទជាបញ្ហាសង្គមមួយចំនួនផងដែរដូច្នេះការហាមឃាត់មិនឲ្យប្រជាជនមានកូនលើសពីមួយនេះអាចនឹងត្រូវសាររើតែថ្ងៃមុខប៉ុន្តែគេត្រូវធ្វើការពិភាក្សាគ្នាបានម៉ត់ចត់ចាពិសេសហើយទន្ទឹមនឹងបញ្ហាផ្ទៃក្នុងចិនដែលលោកលីកាឆាបានឆ្លើយជាមួយអ្នកកាសែតនឹងតើលោកមានប្រសាសន៍យ៉ាងណាដែរទាក់ទិនទៅនឹងទំនាក់ទំនងរវាងចិននិងជប៉ុនពិសេសបញ្ហានេះជាបញ្ហាដដែលដែលថ្នាក់ដឹកនាំចិននិយាយតាមគ្នាឡើងចង់សឹកមាត់ទៅហើយមូនីកាលោកលីកើសៀងនិយាយថាចិនមានឆន្ទៈផ្សះផ្សាកសាងមិត្តភាពរវាងជប៉ុននិងចិនប៉ុន្តែលោកបានបញ្ជាក់ថាទន្ទឹមគ្នានេះជប៉ុនត្រូវតែមានសេចក្តីក្លាហានហ៊ានទទួលស្គាល់ការពិតអំពីទង្វើសាហាវព្រៃផ្សៃរបស់ទាហានខ្លួនកាលពីចំនួនទសវត្សរ៍ឆ្នាំ30-40នៅពេលដែលជប៉ុនចូលមកទន្ទ្រានទឹកដីចិនលោកលីបន្ថែមថាប្រជាជនជប៉ុនខ្លួនឯងក៏ធ្លាប់រងការឈឺចាប់ដែរក្នុងពេលសង្គ្រាមលោកលើកទី2ដូច្នេះគេគួរតែយល់អំពីប្រវត្តិសាស្ត្រដ៏វេទនារបស់ចិនដែលត្រូវបានជប៉ុនជិះជាន់លោកបញ្ជាក់ទៀតថាចិនមិនដែលស្អប់ខ្ពើមប្រជាជនជប៉ុនទេប៉ុន្តែមានតែថ្នាក់ដឹកនាំជប៉ុនទេដែលតែងតែធ្វើរឹតក្អឹតកតោមមើលងាយប្រវត្តិសាស្ត្រមិនទទួលស្គាល់អំពីកំហុសឆ្គងរបស់ខ្លួនដែលធ្លាប់ធ្វើទៅលើជាតិសាសន៍ដទៃបើជប៉ុនចង់ពង្រឹងវិស័យយោធាចិនក៏គេមានលទ្ធភាពធ្វើដែរមូនីកាចាអរគុណពិសេសចំពោះបទអន្តរាគមន៍នៅថ្ងៃនេះបទយោកាអ្នកគ្រូនាងផាឡាជាបេក្ខជនម្នាក់ក្នុងចំណោមបេក្ខជនដែលអ្នករៀបចំពានរង្វាន់គ្រូបង្រៀនឆ្នាំលើលោកជ្រើសរើសដើម្បីចម្រាញ់រកជ័យលាភីពិធីប្រកាសជ័យលាភីពានរង្វាន់ Global Teacher Prize នឹងចាប់ផ្ដើមនៅថ្ងៃអាទិត្យទី15ខែមីនានេះក្នុងទីក្រុងឌូបៃប្រទេសអារ៉ាប់រួមចាប់ពីម៉ោង 6:30 នាទីត្រូវនឹងម៉ោង 9:30 នាទីយប់ម៉ោងនៅក្នុងប្រទេសកម្ពុជាប៉ុន្តែក្នុងនាមជាគ្រូបង្រៀនកុមារពិការភ្នែកក៏ថ្លង់នៅក្នុងប្រទេសកម្ពុជាជិត30ឆ្នាំមកហើយអ្នកគ្រូនាងផាឡាមានសង្ឃឹម
ច្រើនថានឹងអាចទទួលបានពានរង្វាន់នោះជ័យលាភីគ្រូបង្រៀនឆ្នាំពិភពលោកនឹងទទួលបានរង្វាន់ជាទឹកប្រាក់$1 លានប្រសិនឈ្នះជ័យលាភីនេះមែនទឹកប្រាក់ទាំងអស់នោះអ្នកគ្រូនាងផល្លានឹងយកទៅដាក់នៅក្នុងអង្គការគ្រួសារថ្មីដើម្បីជួយអប់រំកុមារពិការនៅកម្ពុជាជាបន្តទៀតសូមអញ្ជើញលោកនាងស្ដាប់បទយការបស់អឹមណាវិនដូចតទៅកម្មវិធីសម្រាប់អប់រំកុមារពិការភ្នែកនៅក្នុងប្រទេសកម្ពុជានេះចាប់ដើមដំបូងគឺមានតែខ្ញុំឯងនឹងចាប់ដើមយើងផ្ដល់ចំណេះដឹងទៅដល់កុមារពិការភ្នែកចាចំពោះអ្នកគ្រូនាងផល្លាដែលជាបេក្ខភាពម្នាក់ដែលអាចនឹងទទួលបានជ័យលាភីជាគ្រូបង្រៀនឆ្នើមសកលនេះគេអាចរាប់ថាគាត់ជាគ្រូបង្រៀនពិសេសម្នាក់ពិសេសដោយសារគាត់មិនមែនជាគ្រូបង្រៀនដែលបង្រៀនកូនសិស្សដែលមានភ្នែកភ្លឺនោះទេកូនសិស្សរបស់គាត់ជាកុមារពិការភ្នែកជាកុមារថ្កូវថ្លង់ការបង្រៀនកុមារពិការវាពិបាកជាងការបង្រៀនក្មេងៗដែលមានកាយសម្បទាគ្រប់គ្រាន់នេះជាការបញ្ជាក់របស់អ្នកគ្រូនាងផល្លាលំបាកដោយសារគាត់មើលអត់អូជាតាពិការភ្នែកគាត់មើលអត់ឃើញដូច្នេះយើងត្រូវបរៀនគាត់ដំបូងយើងអត់ទាន់ចាប់ដើមបរៀនគាត់ឲ្យទៅសេឲ្យអីទាំងអស់ចាយើងត្រូវបរៀនគាត់ឲ្យគាត់ចេះជួយខ្លួនឯងសិនចាគាត់ចេះធ្វើដំណើរដោយខ្លួនឯងគាត់ចេះងូតទឹកចេះញ៉ាំបាយចេះសម្អាតខ្លួនចេះស្គាល់ទីតាំងជុំវិញខ្លួនគាត់សិនបានយើងចាប់ដើមរៀនអក្សរដល់គាត់អ្នកគ្រូនាងផល្លាបានបង្រៀនកុមារពិការភ្នែកកូវថ្លង់ជិត30ឆ្នាំមកហើយគាត់ផ្ដើមអាជីពបង្រៀនកុមារពិការនេះនៅក្នុងឆ្នាំ1986នៅក្នុងជំរំសាយធូជាដែនខ្មែរថៃទីតាំងដែលខ្មែរបានរត់ចេញពីសង្គ្រាមក្នុងប្រទេសនោះហើយអ្នកគ្រូបានបង្រៀនក្មេងៗពិការជាលើកដំបូងនៅកម្ពុជានៅក្នុងឆ្នាំ1993ក្រោយពេលដែលមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយើងបានធ្វើការជាមួយនឹងក្មេងពិការទូទៅមិនមែនថាពិការភ្នែកនិងកូនថ្លង់ទេយើងមានពិការដៃពិការជើងនិងពិការកុកក្បាលអីទៀតចឹងនៅក្នុងបេសកកម្មដែលជួយដល់កុមារពិការនេះហើយទើបអ្នកគ្រូនាងផល្លាត្រូវបានអ្នករៀបចំពានរង្វាន់គ្រូបង្រៀនឆ្នើមពិភពលោកដែលគេហៅកាត់ជាភាសាអង់គ្លេសថា Global Teacher Prize ជ្រើសរើសចេញពីបេក្ខជនរាប់ពាន់នាក់ដែលបានដាក់ពាក្យប្រកួតប្រជែងដណ្ដើមពានរង្វាន់ដែលអមដោយទឹកប្រាក់$1 លាននោះនិយាយទៅបើសរុបទៅប្រហែលជារាប់ពាន់នាក់ប៉ុន្តែគេចម្រាញ់យកសតលីហ្នឹងបាន50គេចម្រាញ់តែ50នឹងយក10នាក់ទៀតបើទោះបីជាពេលនេះអ្នកគ្រូនាងផល្លាមិនទាន់ដឹងថាគាត់ត្រូវបានគេជ្រើសរើសឬមិនជ្រើសរើសសម្រាប់ជ័យលាភីជាសកលនេះក្តីតែដំណឹងជាបឋមនេះបានធ្វើឲ្យអ្នកគ្រូផ្ទាល់និងអង្គការគ្រួសារថ្មីរីករាយជាខ្លាំងសម្រាប់អ្នកគ្រូនាងផល្លាគាត់ដូចជាមានសង្ឃឹមច្រើននៅក្នុងការទទួលបានជ័យលាភីនេះគាត់មានជំនឿពីព្រោះថានៅក្នុងចំណោមបេក្ខជនទាំងអស់គេសិតសឹងជាគ្រូបង្រៀនដល់សិស្សដែលមានភ្នែកភ្លឺស្ដាប់ឮមានតែអ្នកគ្រូម្នាក់ទេដែលបង្រៀនសិស្សពិការហើយជាអាចសង្ឃឹមព្រោះយើងមានក្រុមនៃគាត់ចុះមកផ្ទាល់តែម្ដងមកថតមុនគេនៅក្នុងទីកម្ពុជារបស់យើងចាជាជំហានដំបូងហើយខ្ញុំមើលទៅក្នុងអ្នក50នាក់ហ្នឹងគឺមានតែប្រទេសកម្ពុជារបស់យើងទេជាពិសេសខ្ញុំផ្ទាល់តែម្ដងដែលផ្ដល់ការអប់រំដល់កុមារពិការភ្នែកនិងកូនថ្លង់ក្នុងវ័យជាង50ឆ្នាំនិងដែលបានចំណាយពេលប្រមាណជា30ឆ្នាំដើម្បីជួយបណ្ដុះបណ្ដាលដល់កុមារពិការដើម្បីឲ្យពួកគេមានការផ្លាស់ប្ដូរជីវិតផ្លាស់ប្ដូរពីជីវិតអស់សង្ឃឹមមកមានពន្លឺមកមានក្តីសង្ឃឹមនោះអ្នកគ្រូនាងផល្លានិយាយថាប្រសិនជាគាត់ទទួលបានជ័យលាភីនោះមែនទឹកប្រាក់$1 លាននោះមិនមែនជារបស់គាត់នោះទេតែសម្រាប់អង្គការគ្រួសារថ្មីជាមួយនឹងស្នាមញញឹមអ្នកគ្រូនាងផល្លានិយាយថាគាត់ពេញចិត្តនិងបេសកកម្មរបស់គាត់ក្នុងការជួយដល់កុមារពិការនៅកម្ពុជាខ្ញុំមានការរំភើបនិងសប្បាយចិត្តដោយសារ$1 លានច្រើនមែនទែនសម្រាប់ជួយទៅដល់អង្គការដើម្បីឲ្យវាមានដំណើរការទៅមុខទៀតចាព្រោះធម្មតាអង្គការគ្រួសារថ្មីគឺគាត់រកថវិកាដោយខ្លួនឯងទាំងអស់ចាក្នុងមួយឆ្នាំ2ដងឬ3ដងគឺប្រធានស្ថាបនិកគាត់ចេញទៅរេងគីប្រជាជនសុទ្ធសាធគាត់អត់មានថា donor ណាមកទាំងដុំឲ្យទេចាយើងសូមជូនពរអ្នកគ្រូឲ្យទទួលបានជ័យលាភីជាជ័យលាភីដើម្បីជួយដល់កុមារពិការនៅកម្ពុជាបន្តទៀតនិយាយពីអាជីពរបស់គាត់វិញអ្នកគ្រូនាងផល្លាគាត់បានទទួលការបណ្ដុះបណ្ដាលជំនាញបង្រៀនកុមារពិការនេះពីជំរំសាយធូមកនៅជំរំត្បូងខ្ញុំធ្វើជានៅធ្វើការជាមួយនឹងសមាគមមុនខ្ញុំជាគ្រូមត្តេយ្យដល់ក្រោយមកឆ្នាំ1986ដែលមានអង្គការសហជីវជាតិនេះគាត់ចូលមកគាត់ត្រូវការគេថាបើកសាលាសម្រាប់អប់រំកុមារពិការមានពិការទូទៅចាយើងមានការទូទៅមិនការភ្នែកកូនថ្លង់គឺជាមួយគ្នាតែម្ដងដូច្នេះប្រធានសមាគមគាត់សួរថាតើអ្នកណាស្ម័គ្រចិត្ត
ចង់ធ្វើការជាមួយនឹងផ្នែកវិការដូច្នេះខ្ញុំគិតថាកន្លងមកយើងធ្លាប់តែឃើញយើងធ្វើការជាមួយនឹងអ្នកធម្មតាកុមារធម្មតាដូច្នេះខ្ញុំសម្រេចចិត្តថាខ្ញុំនឹងចាប់យកអាជីពនឹងដោយមុនដំបូងគេបំផុតនៅព្រមនឹងដើម្បីធ្វើការជាមួយជួយដល់មួយពិការដែលថាគេអត់សូវយកចិត្តទុកដាក់នៅពេលដែលមានសមាហរណកម្មប្រជាពលរដ្ឋកម្ពុជាពីជំរំនានាតាមព្រំដែនចូលមកប្រទេសវិញនោះនៅឆ្នាំ1993អង្គការគ្រូសាថ្មីបានស្វែងរកអ្នកគ្រូដើម្បីបន្តការងារពីជំរំទៀតប្រធានខ្ញុំហ្នឹងប្រធានស្ថាបនិកអង្គការគ្រូសាថ្មីហ្នឹងគាត់គឺគាត់ធ្វើការនៅជំរំហើយគាត់ត្រឡប់មកគាត់យកក្មេងក៏មានក្មេងកំព្រាមកដល់ក្នុងប្រទេសកម្ពុជារបស់យើងហើយមានគាត់ពិការផ្នែកម្នាក់ពេលដែលគេទៅសាលារៀនអស់គាត់នៅតែក្នុងម្ដុំម្នាក់ឯងហើយគាត់ចោទសួរថាហេតុអីបានជាគាត់នឹងពិការភ្នាក់អត់មានសាលារៀនគេចាដូច្នេះប្រធានខ្ញុំហ្នឹងគាត់បានជួបជាមួយនឹងក្មេងពិការផ្នែកដទៃទៀតហើយគាត់ក៏សម្រេចចិត្តថាគាត់នឹងត្រូវបើកសាលាសម្រាប់អប់រំកុមារពិការភ្នែកក្នុងប្រទេសកម្ពុជារបស់យើងហ្នឹងដូច្នេះគាត់ដើររកអ្នកជំនាញដើម្បីឲ្យជួយគាត់ហើយគាត់ព្យាយាមដើររកខ្ញុំចាសូមឲ្យខ្ញុំមកធ្វើការជាមួយគាត់ដូច្នេះខ្ញុំសម្រេចចិត្តថាខ្ញុំនឹងធ្វើការជាមួយគាត់ដើម្បីជួយដល់កុមារពិការនៅក្នុងប្រទេសកម្ពុជារបស់យើងនឹងជាមួយនឹងការអះអាងថាមិនធុញទ្រាន់ជាមួយនឹងអាជីពជាគ្រូបង្រៀនកូនសិស្សដែលមើលមិនឃើញស្ដាប់មិនឮនោះអ្នកគ្រូនាងផល្លានិយាយថាកាលពីឆ្នាំ1993នោះអ្នកគ្រូមិនត្រឹមតែបង្រៀនសិស្សដើរប្រមូលសិស្សពីសហគមន៍ឲ្យមករៀននោះទេតែអ្នកគ្រូត្រូវធ្វើជាគ្រូបង្រៀនបណ្ដុះបណ្ដាលដល់អ្នកគ្រូផ្សេងទៀតដើម្បីឲ្យមានជំនាញក្នុងការបង្រៀនសិស្សពិការនេះដែរពេលដែលបើកមកនាយកក៏ខ្លួនឯងគ្រូក៏ខ្លួនឯងអ្នកសម្អាតក៏ខ្លួនឯងអ្នកជូនក្មេងមកផ្ទះក៏ខ្លួនឯងគឺចាប់ដើមដំណើរការដំបូងក៏ខ្លួនឯងទាំងអស់គឺមានតែបុគ្គលិកតែ4នាក់ទេចាប់ដើមដំបូងសូម្បីតែខ្ញុំទៅតំណាក់ដំណងដំបូងជាមួយនឹងអាជ្ញាធរឬក៏ជាមួយនឹងឪពុកម្ដាយក៏ផ្ទាល់គាត់អត់មានទំនុកចិត្តដែរគាត់ថាមិនដែលចាមិនដែលមានការផ្ដល់អប់រំដល់កុមារពិការភ្នែកព្រោះកូនគាត់ធម្មតាអ្នកជាផងរៀនចប់ហើយអត់ដឹងធ្វើអីចេះតែមកអ្នកខ្វាក់នឹងយកធ្វើអីកើតដូច្នេះខ្ញុំចុះទៅជួយប្រាប់គាត់បញ្យល់គាត់ថាកូនគាត់រៀនបានពីគេនឹងអង្គការគ្រួសារថ្មីនឹងបើកសាលាសម្រាប់បង្រៀនដល់សិស្សពិការភ្នែកហើយដល់ក្មេងពិការភ្នែកហើយជាទូទៅខ្ញុំព្យាយាមហ្មងថាទោះបីយ៉ាងម៉េចគឺខ្ញុំព្យាយាមដើម្បីអប់រំគាត់ដើម្បីបញ្យល់មិនអប់រំទេបញ្យល់គាត់ឲ្យគាត់យល់ថាបងឬក៏មីងដែលថែទាំគាត់អាចបានថែទាំបានចុះបើអត់ពីបងឬក៏លពូអ្នកមីងទៅតើគាត់ពឹងទៅលើអ្នកណាចាដូច្នេះបើសិនណាជាគាត់ទទួលបានការអប់រំទទួលបានចំណេះដឹងគឺគាត់អាចជួយខ្លួនឯងបានរហូតមកដល់ពេលនេះអង្គការគ្រួសារថ្មីមានសាខាបង្រៀនកុមារពិការចំនួន5កន្លែងមាននៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាមានសិស្សពិការជាច្រើនអ្នកត្រូវបានរំដោះចេញពីការអស់សង្ឃឹមនៅក្នុងភាពងងឹតឲ្យមានចំណេះដឹងឲ្យមានការងារធ្វើដោយមនុស្សទូទៅបាននៅក្នុងបេសកកម្មមនុស្សធម៌របស់អ្នកគ្រូនាងផល្លានិងអង្គការគ្រួសារថ្មីកន្លងមកនេះបច្ចុប្បន្នគឺយើងមានគាត់នៅសិក្សាហ្នឹង300អ្នកជាងនិងមានកោស្លាំង600អ្នកជាងតែយើងអត់និយាយពីសិស្សដែលគាត់រៀនចប់សិស្សដែលគាត់នៅរៀនសាកលវិទ្យាល័យសិស្សដែលគាត់បានការងារធ្វើចាព្រោះយើងមានសិស្សខ្លះគាត់បានការងារធ្វើសិស្សខ្លះគាត់រៀនចប់សិស្សខ្លះគាត់បន្តការសិក្សានៅសាកលវិទ្យាល័យទៀតចាយើងមានសិស្សដែលគាត់ចាប់ផ្ដើមចាក់ដំបូងគឺយើងមានធ្វើជាគ្រូបង្រៀននៅបន្តក្នុងសាលាហ្នឹងចាយើងមានគ្រូពិការផ្នែកសិទ្ធគាត់ធ្វើជាគ្រូកុំព្យូទ័រចាគ្រូភាសាអង់គ្លេសចាហើយកុំព្យូទ័រហ្នឹងគឺគាត់ចេះច្បាស់លាស់តែម្ដងគាត់ចេះចូលប្រូក្រាមគាត់ចេះសិទ្ធឯកសារស្អីនៅក្នុងកុំព្យូទ័រទាំងអស់ចាចេះប្រើចេះទាំងអស់នៅក្នុងកុំព្យូទ័ររបស់គាត់ចេះរៀបចំឯកសារចេះធ្វើមេរៀនរបស់គាត់ទាំងអស់នឹងពិការផ្នែកសិទ្ធហើយមកបន្តមកទៀតដោយសារមានការយកចិត្តទុកដាក់ពីរដ្ឋាភិបាលអ្នកពិការយើងបានចូលធ្វើការនៅស្ថាប័នរដ្ឋច្រើនចាយើងមាននទីស្តីការគណៈរដ្ឋមន្ត្រីមាននៅក្រសួងអប់រំមាននៅក្រសួងសង្គមកិច្ចថ្មីនេះយើងបានគាត់បានប្រឡងជាប់នៅក្រសួងការបរទេសបច្ចុប្បន្នអ្នកគ្រូនាងផល្លាជានាយិកាកុមារពិការភ្នែកនិងកោថ្លង់និងជានាយិកាសម្របសម្រួលកម្មវិធីបណ្ដុះបណ្ដាលកុមារពិការភ្នែករបស់អង្គការគ្រួសារថ្មីនៅក្នុងការិយាល័យធ្វើការរបស់គាត់នៅក្នុងសង្កាត់ភ្នំពេញថ្មីកន្លែងសិស្សពិការរាប់រយនាក់ទទួលបានការអប់រំអ្នកគ្រូនាងផល្លានិយាយជាមួយនឹងក្តីរីករាយថាប្រសិនជាគាត់ទទួលបានជ័យលាភីជាគ្រូបង្រៀនឆ្នើមពិភពលោកអមជាមួយនឹងទឹកប្រាក់$1 លាននោះមែនវាជាលទ្ធភាពសំខាន់ណាស់ដែលធ្វើឲ្យគ្រួសារថ្មីបន្តការងាររបស់ខ្លួនទៅទៀតប្រវត្តិសាស្ត្រពិភពលោក
នៅក្នុងនីតិប្រវត្តិសាស្ត្រពិភពលោករបស់យើងនៅសប្តាហ៍នេះសេនឌីណាសូមបន្តលើកឡើងអំពីសង្គ្រាមកូរ៉េកាលពីឆ្នាំ 1950 ដល់ឆ្នាំ 1953 ដែលផ្ដោតទៅលើប្រតិបត្តិការឈ្លានពានរបស់កូរ៉េខាងជើងទៅលើកូរ៉េខាងត្បូងនិងការចូលធ្វើអន្តរាគមន៍របស់សហរដ្ឋអាមេរិកសូមអញ្ជើញស្ដាប់ដូចតទៅសង្គ្រាមកូរ៉េបានចាប់ផ្ទុះឡើងនៅថ្ងៃទី 25 ខែមិថុនាឆ្នាំ 1950 នៅពេលដែលកងទ័ពកូរ៉េខាងជើងបើកការវាយប្រហារឆ្លងកាត់ខ្សែស្របទី 38 ចូលឈ្លានពានទៅលើកូរ៉េខាងត្បូងគីម អ៊ីលសុងដែលមានបំណងចង់បង្រួបបង្រួមឧបទ្វីបកូរ៉េយកមកដាក់ក្រោមរបបដឹកនាំកុម្មុយនីសបានសម្រេចបើកការវាយប្រហារទៅលើកូរ៉េខាងត្បូងគឺដោយមកពីកត្តាសំខាន់ៗចំនួន 3 ទី 1 គឺដែលមកពីមើលឃើញតុល្យភាពកម្លាំងទ័ពដែលផ្អៀងខ្លាំងមកខាងកូរ៉េខាងជើងទី 2 គឺដោយសារមានការគាំទ្រពីសំណាក់សូវៀតនិងចិននិងទី 3 គឺដោយសារតែភាពខ្ជិលខ្ជារបស់សហរដ្ឋអាមេរិកដែលហាក់មិនទុកបញ្ហាកូរ៉េជាចំណុចសំខាន់ជាយុទ្ធសាស្ត្រសហភាពសូវៀតនិងសហរដ្ឋអាមេរិកបានព្រមព្រៀងគ្នាដកថយចេញពីឧបទ្វីបកូរ៉េនៅឆ្នាំ 1949 ក៏ប៉ុន្តែក្រោយពីអាមេរិកដកកងទ័ពចេញទៅកូរ៉េខាងត្បូងមានទ័ពមិនដល់ 10,000 នាក់ផងហើយកងទ័ពនោះទៀតសោតក៏មិនសូវជាមានការវើកវើនខ្ពស់ហើយភាគច្រើនមានបទពិសោធន៍ខាងបេសកកម្មរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់ក្នុងស្រុកជាបទពិសោធន៍ខាងប្រយុទ្ធទាំងនេះគឺមួយផ្នែកជាកំហុសរបស់សហរដ្ឋអាមេរិកដែលមិនចង់ពង្រឹងកម្លាំងទ័ពកូរ៉េខាងត្បូងដោយសារតែនៅពេលនោះអាមេរិកបារម្ភខ្លាចកូរ៉េខាងត្បូងប្រើកម្លាំងទ័ពចូលឈ្លានពានកូរ៉េខាងជើងហើយទាញអាមេរិកឲ្យធ្លាក់ចូលទៅក្នុងសង្គ្រាមទល់នឹងសហភាពសូវៀតម្យ៉ាងវិញទៀតស៊ីងម៉ាន់រីថ្មីត្បិតតែបានឡើងមកកាន់តំណែងជាប្រធានាធិបតីកូរ៉េខាងត្បូងតាមរយៈការបោះឆ្នោតក៏ប៉ុន្តែក្រោយពីបាត់អំណាចក្នុងដៃក៏ស្រាប់តែបានដឹកនាំប្រទេសតាមបែបផ្ដាច់ការដោយប្រើកម្លាំងប្រដាប់អាវុធទៅបង្ក្រាបអ្នកនយោបាយប្រឆាំងដែលផ្ទុយទៅនឹងគោលការណ៍ប្រជាធិបតេយ្យសេរីដែលអាមេរិកចង់បានផ្ទុយពីសហរដ្ឋអាមេរិកសហភាពសូវៀតវិញបានដកថយចេញពីកូរ៉េដោយបន្សល់ទុកនៅកងទ័ពកូរ៉េខាងជើងចំនួន 135,000 នាក់ដែលទទួលបាននូវការវឹកវើនិងបទពិសោធន៍ខ្ពស់ព្រមទាំងបំពាក់ទៅដោយគ្រឿងសព្វាវុធទំនើបរួមមានរថក្រោះកាំភ្លើងធំនិងប្រព័ន្ធកាំជ្រួចទំនើបសូវៀតក៏បានរក្សាទុកផងដែរនៅជំនាញការយោធាឲ្យនៅជួយកងទ័ពកូរ៉េខាងជើងនៅស្ទើរតែគ្រប់អង្គភាពដោយមើលឃើញពីតុល្យភាពកម្លាំងទ័ពប្រកបដោយអំណោយផលនេះហើយទើបមេដឹកនាំកូរ៉េខាងជើងមានគំនិតចង់ចូលឈ្លានពានកូរ៉េខាងត្បូងតាំងពីឆ្នាំ 1949 ហើយគីម អ៊ីលសុងបានធ្វើដំណើរទៅកាន់ទីក្រុងមូស្គូនៅខែមីនាដើម្បីព្យាយាមបញ្ចុះបញ្ចូលមេដឹកនាំសហភាពសូវៀតឲ្យគាំទ្រគម្រោងនេះក៏ប៉ុន្តែពីដំបូងស្តាលីនមិនគាំទ្រដោយសារតែនៅពេលនោះអាមេរិកនៅមិនទាន់ដកកងទ័ពចេញអស់ពីកូរ៉េខាងត្បូងហើយស្តាលីនខ្លាចសង្គ្រាមនៅកូរ៉េទាញសូវៀតឲ្យធ្លាក់ចូលទៅក្នុងសង្គ្រាមដោយផ្ទាល់ជាមួយនឹងសហរដ្ឋអាមេរិកនៅដើមឆ្នាំ 1950 ស្តាលីនក៏បានបដូរជំហរមកវិញដោយសារតែបានមើលឃើញថាស្ថានភាពយុទ្ធសាស្ត្រមានការប្រែប្រួលខុសពីមុនកងទ័ពអាមេរិកទាំងអស់ត្រូវបានដកចេញពីកូរ៉េខាងត្បូងនៅខែមិថុនាឆ្នាំ 1949 នៅខែកញ្ញាសូវៀតបានធ្វើការសាកល្បងអាវុធនុយក្លេអ៊ែរប្រកបដោយជោគជ័យបិទបញ្ចប់ភាពជាមហាអំណាចនុយក្លេអ៊ែរផ្ដាច់មុខរបស់សហរដ្ឋអាមេរិកហើយមួយខែក្រោយមកទៀតគឺនៅខែតុលាបកកុម្មុយនីសចិនបានបណ្ដេញរដ្ឋាភិបាលចាងកែឈៀកឲ្យរត់ទៅតៃវ៉ាន់ហើយចិនត្រូវធ្លាក់ក្រោមការគ្រប់គ្រងរបស់ម៉ៅសេទុងជោគជ័យរបស់ពួកកុម្មុយនីសនៅចិនបានធ្វើឲ្យស្តាលីនគិតថាចិនគឺជាប្រទេសជាយុទ្ធសាស្ត្រដ៏សំខាន់មួយទៅហើយក៏ប៉ុន្តែអាមេរិកមិនចូលធ្វើអន្តរាគមន៍ជួយពួកកុម្មុយនីសដែលជាសម្ព័ន្ធមិត្តដោយទុកបណ្ដោយឲ្យបកកុម្មុយនីសឡើងកាន់អំណាចដូច្នេះចំពោះកូរ៉េដែលជាប្រទេសតូចតាចមួយនោះអាមេរិកក៏ប្រកាសជានឹងមិនលូកដៃប្រឡូកក្នុងសង្គ្រាមដើម្បីជួយកូរ៉េខាងត្បូងនោះដែរស្តាលីនកាន់តែមានភាពប្រកបក្នុងចិត្តថែមទៀតចំពោះការសន្និដ្ឋាននេះគឺនៅក្រៅពេលដែលរដ្ឋមន្ត្រីការបរទេសអាមេរិកបានថ្លែងជាសាធារណៈនៅខែមករាឆ្នាំ 1950 ដោយមិនរាប់បញ្ចូលឧបទ្វីបកូរ៉េទៅក្នុងចំណោមទីតាំងយុទ្ធសាស្ត្រដែលអាមេរិកត្រូវការពារដោយប្រើកម្លាំងទ័ពនៅខែមេសាឆ្នាំ 1950 ស្តាលីនក៏បានផ្ដល់ភ្លើងខៀវឲ្យគីម អ៊ីលសុងចូលឈ្លានពានកូរ៉េខាងត្បូងហើយគម្រោងឈ្លានពាននេះ
ក៏ទទួលបាននូវការគាំទ្រពីសំណាក់បកកុម្មុយនីសចិនផងដែរក្រោយពីគឹមអ៊ីលសុងបានទៅជួបជាមួយនឹងម៉ៅសេតុងនៅខែឧសភានៅព្រឹកព្រលឹមថ្ងៃអាទិត្យទី25ខែមិថុនាឆ្នាំ1950កងទ័ពកូរ៉េខាងជើងដែលមានចំនួន2កងកំភ្លើងធំនិងកងរ៉ាក្រោះបានបើកការវាយលុកឆ្លងព្រំដែនចូលឈ្លានពានកូរ៉េខាងត្បូងហើយក្នុងរយៈពេលតែ3ថ្ងៃប៉ុណ្ណោះកងទ័ពកូរ៉េខាងជើងក៏បានវាយលុកចូលដណ្ដើមកាន់កាប់ទីក្រុងស៊ីអ៊ូលដែលជារដ្ឋធានីកងទ័ពកូរ៉េខាងត្បូងដែលគ្មានទាំងកំភ្លើងធំគ្មានទាំងរ៉ាក្រោះហើយគ្មានទាំងអាវុធទំនើបសម្រាប់បាញ់រ៉ាក្រោះផងនោះត្រូវកងទ័ពកូរ៉េខាងជើងវាយបំបាក់ឲ្យរត់ខ្ចាត់ខ្ចាយហើយគ្រាន់តែក្នុងរយៈពេល5ថ្ងៃកងទ័ពកូរ៉េខាងត្បូងដែលពីដំបូងមានចំនួនជិត 10,000 នាក់ត្រូវធ្លាក់មកសល់ត្រឹមតែប្រមាណជាង 20,000 នាក់ប៉ុណ្ណោះកងទ័ពដែលនៅសេសសល់រួមជាមួយនឹងមន្ត្រីរដ្ឋាភិបាលកូរ៉េខាងត្បូងបាននាំគ្នាដកខ្លួនថយចេញពីរដ្ឋធានីស៊ីអ៊ូលរត់ទៅប្រមូលផ្ដុំគ្នានៅក្នុងទីក្រុងពូសានស្ថិតនៅចុងខាងត្បូងនៃឧបទ្វីបកូរ៉េក្រៅពីក្រុងនេះឧបទ្វីបកូរ៉េទាំងមូលត្រូវធ្លាក់ក្រោមការកាន់កាប់របស់កូរ៉េខាងជើងនៅសហរដ្ឋអាមេរិកភ្លាមៗក្រោយពីទទួលដំណឹងពីការវាយលុករបស់កូរ៉េខាងជើងលោកប្រធានាធិបតី Harry Truman បានកោះប្រជុំមន្ត្រីចំណិតហើយបានយល់ស្របគ្នាថាអ្វីដែលកំពុងតែកើតឡើងនៅកូរ៉េគឺជាផ្នែកមួយនៃយុទ្ធសាស្ត្ររបស់សហភាពសូវៀតក្នុងការពង្រីកឥទ្ធិពលកុម្មុយនីសលោក Harry Truman បានលើកឡើងនូវហេតុផលថាប្រសិនបើអាមេរិកមិនហ៊ានប្រឈមមុខនឹងសង្គ្រាមហើយឈរអបដៃទុកបណ្ដោយឲ្យពួកកុម្មុយនីសកាន់កាប់ឧបទ្វីបកូរ៉េនោះ Stalin ប្រកាសជានឹងបានចិត្តកាន់តែខ្លាំងគឺមិនខុសពី Hitler កាលពីមុនសង្គ្រាមលោកលើកទី2នោះទេដែលនៅពេលនោះបារាំងនិងអង់គ្លេសដែលមិនចង់ជួបសង្គ្រាមបានទុកបណ្ដោយឲ្យ Hitler ចូលឈ្លានពានប្រទេសតូចតាចនៅអឺរ៉ុបតាមតែអំពើចិត្តហើយនៅទីបំផុតសង្គ្រាមនៅតែត្រូវកើតឡើងគឺសង្គ្រាមលោកលើកទី2ហើយដូច្នេះហើយបានជាអាមេរិកសម្រេចថាត្រូវតែបញ្ជូនទ័ពឲ្យមកជួយកូរ៉េខាងត្បូងក៏ប៉ុន្តែលោក Harry Truman ចង់ឲ្យប្រតិបត្តិការនេះត្រូវធ្វើឡើងក្រោមអាណត្តិរបស់អង្គការសហប្រជាជាតិនៅថ្ងៃទី25ខែមិថុនាថ្ងៃដែលកូរ៉េខាងជើងចូលឈ្លានពានកូរ៉េខាងត្បូងក្រុមប្រឹក្សាសន្តិសុខបានបើកកិច្ចប្រជុំបន្ទាន់ហើយបានអនុម័តសេចក្តីសម្រេចមួយថ្កោលទោសអំពើឈ្លានពានរបស់កូរ៉េខាងជើងពីថ្ងៃក្រោយមកទៀតក្រុមប្រឹក្សាសន្តិសុខក៏បានចេញសេចក្តីសម្រេចថ្មីមួយទៀតស្នើឲ្យប្រទេសជាសមាជិកបញ្ជូនទ័ពទៅជួយកូរ៉េខាងត្បូងវាយទល់ទល់ជាមួយនឹងកងទ័ពកូរ៉េខាងជើងសហភាពសូវៀតគឺជាសមាជិកអចិន្ត្រៃយ៍ដែលមានសិទ្ធិវេតូក៏ប៉ុន្តែនៅពេលនោះអវត្តមានពីកិច្ចប្រជុំដោយសារតែសូវៀតបានធ្វើពហិការមិនចូលរួមប្រជុំក្រុមប្រឹក្សាសន្តិសុខចាប់តាំងពីខែមករាឆ្នាំ1950ដើម្បីជាការតវ៉ាប្រឆាំងទៅនឹងការដែលគេនៅបន្តឲ្យសាធារណរដ្ឋចិនគឺចិនតៃវ៉ាន់នៅបន្តកាន់កាប់អាសនៈជាសមាជិកអចិន្ត្រៃយ៍ក្រុមប្រឹក្សាសន្តិសុខដែលមិនព្រមផ្ទេរអាសនៈនេះទៅឲ្យរដ្ឋាភិបាលរបស់ម៉ៅសេតុងដែលឡើងមកកាន់អំណាចតាំងពីខែតុលាឆ្នាំ1949ដោយសារតែអវត្តមានរបស់តំណាងសហភាពសូវៀតនេះហើយបានជាក្រុមប្រឹក្សាសន្តិសុខអាចអនុម័តសេចក្តីសម្រេចស្តីពីសង្គ្រាមកូរ៉េនេះបានគិតជាសរុបទៅមានប្រទេសចំនួន14ដែលបានចូលរួមនៅក្នុងបេសកកម្មអង្គការសហប្រជាជាតិនៅកូរ៉េក្រោមការដឹកនាំរបស់សហរដ្ឋអាមេរិកហើយកងកម្លាំងអង្គការសហប្រជាជាតិដែលចូលធ្វើអន្តរាគមន៍នៅក្នុងសង្គ្រាមកូរ៉េគឺមានចំនួនប្រមាណជា31នាក់ក្នុងនោះ26នាក់មកពីសហរដ្ឋអាមេរិកលោកអ្នកនាងជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់វិទ្យុបារាំងយើងបានឈានមកដល់ទីបញ្ចប់សូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងហើយចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកដែលបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកាមេរ៉ាភាសារបស់វិទ្យុបារាំងនឹងវិលមកជួបលោកអ្នកនាងនៅម៉ោង 7 ព្រឹកស្អែកបន្តទៀតដែលកម្មវិធីដំបូងជាកម្មវិធីព័ត៌មានពេញ1ម៉ោងរៀបចំជូនដោយវ៉ាសំណប់សូមអរគុណមានរសាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរតមូនីកានិងសហការីវិទ្យុបារាំងសូមអរគុណនិងសូមជម្រាបលា
។